កាអូខេក៏មានកន្លែងផឹកស៊ីក៏មានកន្លែងលេងល្បែងក៏មានហឺហាសបាយកាកាយឲ្យវិស័យពុទ្ធចក្រនឹងមានអ្នកមកបួសច្រើនវាអត់ណែញាតិញោមញោមអើយអើញោមពុំបូនអត់មានទេណាញោមអត់មានទេបានមកបួសសម័យនេះណាមកអាយុ9ឆ្នាំនោះហៀសបោលរហូត9ឆ្នាំ10ឆ្នាំបួសពីថ្ងៃហ្នឹងស្អែកឡើងយំហាត់ពេញណាស់ព្រោះអត់អ្នកធំហ្នឹងមកបួសអញ្ចឹងដល់ទៅពេលចូលសាលាប្របាក់បដៅបដោហេតុអីបានស្មារដឹងច្បាស់មកអំពីអាស្មារវិមានក្មេងៗវាច្រើនញាតិញោមក៏ដឹងដែរថាប្រសាទនាងខ្មៅលោកក៏ច្រើនមែនទេញោមណាវាអត់ដូចសម័យមុនមកសិតអស់ជំរឿហើយបានមកបើនិយាយចំតែសិតជំរឿជាតិដែរបានមកសិតតែមក2ថ្ងៃមិនតងូទឹកម្ដងហើយមកហ្នឹងមែនមកស្រួលទេណាញោមដល់ចិត្តតែថាត្រឹម2ម៉ែត្រអីមិនបាច់ហិតទេមកថ្មីមិនដែលដកមិនដឹងនៅផ្ទះអាណាព្យាបាលប្រាប់អមិចអត់ដែលដោះថ្មីអាយុ210សួរដែលដោះថ្មីតែមិនដែលដោះអឺឆ្លាក់ចេះអាអូនណាអោដល់ទៅពេលម៉ោងបាយមិនតាន់បួសទេណាញោមម៉ោងបាយក្រាន់តែលោកឡើងប្រយវេទដើមគ្នាអញ្ញៃមកពេញដល់បងអស់តាល់តែប្រាប់តាល់តែលុតតាល់តែធ្វើយ៉ាងម៉េចឲ្យគ្នាមានរបៀបចឹងពុទ្ធចក្រនឹងរៀងយ៉ាប់បន្តិចហើយណាញោមណាញាតិញោមប៉ុន្តែយ៉ាប់ប៉ុណ្ណឹងក៏នៅតែយើងទៅរួចខាងក្រៅសบายយ៉ាងណាបើសบายខ្វះគុណធម៌ក៏អត់ទៅរួចដែរមែនទេញោមណាមកពីអញ្ចឹងហើយបានយើងខំធ្វើបុណ្យហ្នឹងខំគ្រប់បុណ្យតាមភូមិទាំងអស់ខំបុណ្យណាក៏មិនដែលចោលលោកទេចង់ឲ្យលោកនឹងទេមកប្រាប់រឿងហ្នឹងឲ្យលោកទេជួយផ្សព្វផ្សាយឲ្យលោកទេនឹងជួយពន្យល់វិស័យពុទ្ធសាសនាហ្នឹងក៏ដើរតួយ៉ាងម៉េចសំខាន់យ៉ាងម៉េចខ្លះដើម្បីអប់រំសង្គមជាតិរបស់យើងចម្លើយថាសំខាន់យល់សំខាន់ណាស់មែនទេយល់សំខាន់ណាស់ណាបើអត់ពុទ្ធសាសនាទេអរិយបត្របស់មនុស្សអត់ល្អអត់ល្អទេណាស់ញោមណាស់ចេញមកឆ្កងមកអត់ល្អទេចឹងបានថាវាត្រូវផ្សំចូលគ្នាទាំងអស់គ្នាឲ្យមើលគ្នាឃើញតម្លៃគ្នាមនុស្សកាលណាមើលគ្នាឃើញតម្លៃគ្នាមនុស្សប្រកាសជាចេះឲ្យគោរពអោនលំទោនដាក់គ្នាហើយតែបើមនុស្សមើលគ្នាលែងឲ្យតម្លៃគ្នាចប់មែនទេញាតិញោមកូនលែងសូវឲ្យតម្លៃម៉ែឪដល់ឡម៉ែឪលែងឲ្យតម្លៃមកលើកូនដល់ឡកូនលែងឲ្យតម្លៃទៅលើយាយតាដល់ឡពេលយាយតាមើលមកកូនមកចៅវាដូចគ្មានតម្លៃសម្រាប់គាត់អ្នកចិត្តខាងមិនឲ្យតម្លៃអ្នកចិត្តខាងណែដល់ដំណាក់កាលតែបែបនេះលែងសូវសក់នឹងគ្នាហើយបបាក់ណាស់ណាញោមរស់នៅក្នុងភូមិខាងលិចផ្ទះក៏មិនត្រូវខាងកើតផ្ទះក៏មិនត្រូវខាងត្បូងក៏មិនត្រូវខាងជើងក៏មិនត្រូវគ្នាតែញោមរស់នៅរបៀបម៉េចមែនមែនញាតិញោមញោមញាតិញោមណែមិញទេសនៅម្ដងកងពិសីហ៎
ខែថាញោមវាឆ្លើយត្រុលហ្មងបើយើងមកបទីមេះនេះរៀងស្ពឹកបន្តិចមែនទេញោមហើយទឹមហូបហើយហើយលោកអត់ហ្នឹងអាសាទឹកលោកមិញចុះក្បែរសាលាឃុំទៅពេលសាលាក៏នោមមកជួយអស់ហើយលីងហ្នឹងទឹកហ្នឹងបើអញ្ចឹងបានន័យថាបើខាងកើតខាងលិចខាងត្បូងខាងជើងអត់ត្រូវគ្នាទេតើរស់នៅក្នុងសង្គមមនុស្សអ្ហ្មៃមែនទេញាតិញោមហើយញាតិញោមរស់នៅចិត្តគ្នាហ្នឹងឯងញាតិញោមដឹងហ្នឹងមិនចាំបាច់ជុំទឹះវាឆ្លោះយើងទេតាមអាខាងនៃផ្ទះយើងឆ្លោះជាមួយយើង៣ជ្រុងទៀតអត់តាន់ឆ្លោះក៏រៀនតាំងធំដែរណាញោមតាំងធំហើយមិននៅហងប៉ុណ្ណឹងមានអ្នកឆ្លោះគ្នាមកទៀតយាយមួយអង្គុយក្បែរនោះយាយមួយអង្គុយក្បែរនេះក៏តាំងធំដែរមែនទេញោមជឿញាតិញោមជឿទៅជឿលេងញោមជឿតើតាំងធំឧទាហរណ៍យាយមួយទៅវត្តតពាំងសាលាទៅដល់ជួបសិគ្រេតសិគ្រេតនិយាយជាមួយយាយនឹងនិយាយពីថារុះរីឲ្យញោមបញ្ញាំយើងឯនេះទៅដែរហើយយើងឆ្លោះមួយយាយនឹងហើយតែឃើញគេនិយាយមួយសិគ្រេតដូចស្អប់ហ្មងស្អប់លោកតានឹងហ្មងរុះរីតែជាមួយយាយនឹងឯងរុះរីមែនទេញោមជិះឡានក្រុងទៅដើរកំសាន្តជាមួយគ្នាអា45កៅអីយាយម្នាក់ណាកៅអីមុខយាយតែឆ្លោះគ្នាមួយទៀតនៅក្រោយតែប៉ុណ្ណឹងក៏តាំងធំដែរតាំងធំក៏ចឹងបានន័យថាអារម្មណ៍បែបហ្នឹងបើសិនយើងនៅផ្ទះតែមួយហើយជុំវិញផ្ទះឆ្លោះគ្នាទាំងអស់ញោមគិតមិនមិនសក់ទេចិត្តវាអត់ស្ងប់មែនទេញាតិញោមហើយចាប់ដដែលមកអើសក់នេះរស់នៅម្បានទេភូមិបូននោះអសតមនុស្សអក្រក់អញលក់ដីស្រុកនេះអញទៅនៅបាត់ដំបងនឹងល្អល្អទៅនៅបាត់ដំបងបានកន្លះខែឆ្លោះគេអាមុខផ្ទះហ្នឹងទៀតតែឆ្លោះគេអាមុខផ្ទះហ្នឹងទៀត4 5អាទិត្យក្រោយឆ្លោះអញជើងផ្ទះទៀតអំបងផ្ទះទៀតអង្លិចផ្ទះទៀតបាទចេញពីនេះទៅឆ្លោះតើនៅនោះក៏មានឆ្លោះដែរកុំចោតគេអានឹងមកពីយើងហើយលឺហើយញោមហើយយកមកគិតណាមកពីអញឯងមកពីគេវិញហេបើនៅនោះគេឆ្លោះហើយនេះក៏ឆ្លោះទៀតឯងសំសាយមកពីអញហើយអញ្ចឹងចាប់ត្រាំរូបរូបធ្វើម៉េចរូបកែវាមកវិញមែនទេញាតិញោមញាតិញោមហើយមនុស្សយើងត្រូវការរួមនៅជាមួយគ្នាដែលសប្បាយចឹងញាតិញោមធ្វើបន់ជាមួយគ្នាស្ដាប់ធម៌ជាមួយគ្នាកាក់កាយជាមួយគ្នាមិនមែនប្រមាណឆ្នាំទៀតទេយ៉ាងច្រើនណាស់80 80នឹងច្រើនផងសម័យញោមក្រែងបានបើចំណន់អាត្មាបែបមិនដឹងគ្រប់អត់ទេយ៉ាងច្រើនណាស់80ឆ្នាំស្លាប់អស់ទៅហើយក៏ប្រកាន់គ្នាប្រកាន់មែនមែនទេញោមណាស់ណាស់ញោមណាស់ហើយចំណន់ញោមឥឡូវ88ជាងមានហើយចំណន់សេរីអាត្មាសេរីបងបងសកលសកលគ្នាអស់30ជាងសកលសកលគ្នាញោមចំណន់30ជាងក្រោយនេះមិនដឹងបានប៉ែតអត់ទេណាញោមបើលេខ30ជាងទាញទឹកងាប់ចង់អស់ហើយ
បើយើងនិយាយស្ងាត់ស្ងាត់មិនឲ្យគេឮសាន5កើតទីទឹកដែរអីអីសូឡូកាកដាប្រហែលតែ40ទីទៀត40ប៉ុន្តែ40នៅកំឡុងហ្នឹងណាតែឃើញរឿងចាស់អញ្ចឹងថាអត់កំឡុងកំឡុងកំឡុងបួអាយុ3-10ឥឡូវ38អ្ហេ38អត់ទាន់មានប្រពន្ធម្ដងទេនឹងមិនកំឡោះប៉ុន្តែគាត់ថាគេថែមបន្តិចកំឡោះចាស់គេថែមចាស់បន្តិចទេកំឡោះចាស់មែនទេញោមណាអញ្ចឹងបើយើងវិភាគទៅលើរឿងហ្នឹងឆ្លោះគ្នាធ្វើអីមែនទេញោមណាណាញោមណាឆ្លោះគ្នាធ្វើអីបើ80ឆ្នាំបោះបង់គ្នាចោលអស់ទៅហើយឆ្លោះគ្នាធ្វើអីលមងលមងត្រូវគ្នាទៅញោមលឺអីញាតញោមញាតញោមញាតញោមអើយតោះត្រូវគ្នាទៅតោះឈប់ឆ្លោះគ្នាទៅផ្ទះចិត្តខាងត្រូវគ្នាទៅកុំមកដេញតែឆ្កែខាំគ្នាសោះឯងម្ចាស់ក៏ខាំគ្នាដែរវាខ្មាស់ឆ្កែឆ្កែវាឆ្លោះគ្នាវាឯងឥឡូវទៅឆ្លោះធ្វើអីមែនទេញាតញោមអញ្ចឹងដូច្នេះបានព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ថាសម្មគីសម្មគានំតបោសខោការសម្មគីគ្នារមែងដល់មកនៅសេចក្តីសុខលឺញាតញោមសុខទេញាតញោមសុខទេសម្មគីគ្នានេះសុខទេសុខណាស់មួយទៀតពុទ្ធដីការបស់ព្រះបរមសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាមកដោយបុណ្យយើងមកនឹងមកដោយបំសុំឲ្យទៅវិញដោយបំចោតិចោតិបរាយណោមកភ្លឺទៅវិញក៏ត្រូវតែភ្លឺដែរលឺហ៎ញោមញោមយល់តែមកភ្លឺឲ្យទៅវិញភ្លឺយល់ទេមកភ្លឺទៅវិញក៏ត្រូវតែភ្លឺដែរកុំមកភ្លឺលេងទៅអាងឹតសូមណាលឺហ៎ញោមមកភ្លឺមកមានម៉ែមានឪមកជាមនុស្សមកមានអាណាព្យាបាលមកបានរៀនសូត្រមកបានជួបពុទ្ធសាសនាមកភ្លឺតែស្រាប់តែដឹងក្តីឡើងពីលសុតមកហើយញាតិយកខំកាត់ចាក់ឆ្លោះប្រភេទអំពើអាណាចារផ្សេងផ្សេងនឹងទៅវិញសិតទៅអង្គិតហើយញោមណាមកភ្លឺតែត្រឡប់ទៅវិញអង្គិតហើយអង្គិតចឹងយល់ទេងងឹតតែសកពតអីត្រាំក៏អាត្មាគេនិយាយចឹងដូចគ្នាដែរអង្ឹតចឹងដែរណាបើគេនិយាយច្រកច្រែដូចគ្នាមែនទេញោមណាមិនចឹងឯងញោមហ្នឹងនិយាយដូចគ្នាតែប៉ុន្តែបើមកភ្លឺទៅវិញសុំឲ្យភ្លឺណាញោមណាឥឡូវប្រពន្ធនៃការតែមកដោយបុណ្យទៅបានមកមនុស្សមកដោយបុណ្យឥឡូវមកដោយបុណ្យបើអត់បុណ្យអត់មកមនុស្សទេនឹងសំញោមជ្រាបទាំងអស់គ្នាបើអត់បងអត់បានមកមនុស្សទេហើយឋានមនុស្សនេះឋានអស្ចារ្យណាស់ណាញោមញោមតើចាំតើញោមមកសំណាងហើយបានបកកើតឋានមនុស្សគឺជាឋានដែលអស្ចារ្យចាឥឡូវសួរលោកកណ្ដាលអស្ចារ្យមិនអាត្មាចង់ប្រាប់ញោមតើឋានអស្ចារ្យហ្នឹងទី1ពពុតគ្រប់អង្គត្រាស់ដឹងគឺត្រូវតែមកត្រាស់នៅឋានមនុស្សឃើញអស្ចារ្យទេញោមទេវតាបានប្រហែលយើងពពុទ្ធមិនដែលត្រាស់នៅឋានទេវតាទេញោមគឺត្រាស់នៅឋានមនុស្សអក្សរវៈស្ដាំអក្សរវៈឆ្វេងបានធ្វើជាអក្សរវៈពពុទ្ធណា
គឺត្រូវតែមកកើតនៅមនុស្សស្ដេចចាក់មកកើតមនុស្សប៉ិនប្រព្រឹត្តវត្តបတ်ទាំង7ដើម្បីតែកើតប៉ិនមកសន្សំពីមនុស្សបានទៅប៉ិនលោយខ្ញុំខ្ញុំអើយអើញាតខ្ញុំលោយខ្ញុំណោះអញ្ចឹងមកមនុស្សលោយបើមកដោយបន់រឿងអីទៅទៅវិញបាទណែឃើញណែឥឡូវមកដោយបន់រឿងអីទៅវិញបាទដូចមិនដាច់ហៅតាបន់បន់និយាយឲ្យស្រួលស្ដាប់ថាល្អមែនទេញោមណាល្អបុគ្គលណាធ្វើបន់បុគ្គលនឹងល្អឃើញទេឃើញស្រួលស្ដាប់ទេបន់ប្រែមកថាល្អមកហើយស្រួលស្ដាប់ល្អមកហើយចាំដល់ល្អរឿងអីយើងចោលបន់ហើយបើបាបបំណាត់ប្រែមកថាល្មមមិនចឹងហើយញោមញោមចាស់បាទប្រែតែល្មុកហើយញោមហេល្មុកហើយចេះតែល្មុកមកប្រែថាម៉េចស្មាតមិនចេះប្រែទេឲ្យប្រែខ្លួនឯងទៅឥឡូវបើបាទប្រែមកតែល្មុកហើយចេះតែល្មុកមកប្រែថាម៉េចប្រែអីប្រែទៅឲ្យចង់ប្រែមែនទេញោមចាំបើអំពើល្អជាបន់ឯងរឿងអីយើងមិនស្រឡាញ់ណាញោមនិយាយរឿងអីដែលយើងមិនស្រឡាញ់បន់បុគ្គលគួរតែរក្សាអំពើល្អឲ្យបានកុំមាក់ងាយថាបុណ្យមានប្រមាណតិចធ្វើច្រើនក្រែងវាភ្លេចមិនចម្រើនសត្វតាមរយៈបញ្ញាបើប្រឹងក្រវើងយូរទៅកុំច្រើនពេញហារតីប្រៀបដូចក្អមដាក់នៅលើក្បាលដំបូកភ្លៀងបង្អោខ្ជុះខ្ជុះជាអចិន្ត្រៃយ៍ដំណក់តក់តក់ជារៀងរាល់ថ្ងៃអាស្រ័យយូរទៅកុំពេញបានចាយើងញាតញោមញោមអើយចាយើងមនុស្សពេញដោយតែទឹកធ្លាក់លើក្អមនេះយូរទៅកុំតែពេញសំក្រាបសំគ្រប់ជាមួយនឹងមនុស្សមកដោយបន់ត្រឡប់ទៅវិញក៏ដោយបន់មែនទេញោមណាស់បុគ្គលដែលធ្វើបន់រំលែងឲ្យផលតាមលំដាប់មាន4លំដាប់ញោមស្ដាប់បន្តិចទៅចាំអាត្មាប្រាប់ញោមអ្នកធ្វើបន់ទាំងអស់ទាំងម្ចាស់បន់ទាំងមិនម្ចាស់បន់ទាំងដើមបន់ទាំងកតុយបន់បរិវារបន់ទាំងអស់គឺអ្នកធ្វើបន់រំលែងឲ្យផលតាមលំដាប់មាន4លំដាប់ផលនឹងគឺផលបច្ចុប្បន្នមិនមែនផលប្រាក់លោកទេមនុស្សយើងរាល់ថ្ងៃធ្វើបន់ដល់ច្រើនណាគិតថានឹងបានបន់នៅជាតិក្រោយចឹងអាត្មាចង់ឲ្យញោមកុំគិតតែជាតិក្រោយពេកឲ្យគិតជាតិដឹងផងលើហើយញោមញោមញោមអើយថ្ងៃនេះគិតចឹងធ្វើបន់សុំមកជាតិក្រោយចេះខ្លះខ្លះមកចង់បញ្ចូលលោកហ៎សុំមកជាតិក្រោយឲ្យចេះដោយដឹកគុណចឹងឃើញទេចេះដោយដឹកគុណហើយដឹកគុណវាមិនទៅចេះអីមិនទៅបញ្ចូលអីសុំមកជាតិក្រោយទៅវាស្អាតសុំមកជាតិក្រោយទៅវាមានចឹងបានឯតជាតិហ្នឹងអត់រោស៊ីអីចាំឲ្យជាតិក្រោយទៅមកប្រំក្ររហូតដល់ថ្ងៃស្លាប់ទៅមកយ៉ាងនេះអាហ្នឹងដែលយើងយកពុទ្ធសាសនាផ្អែកជាតិក្រោយពេកចឹងហ៎ញាតញោមមែនទេញោមញោមអឺញោមមកយាយហើយញាតញោមធ្លាប់លើហ៎ធ្លាប់លើហ៎គេថាធ្វើបន់ចាំជាតិក្រោយធ្លាប់លើហ៎មិនមែនទេសនាដូច្នេះបដិសេធអត់មានជាតិក្រោយទេណាសូមបញ្ជាក់ឲ្យច្បាស់ណាញោមណាតិចមកថាជួនកាកដាមកប្រឡប់ញាតញោមឡើងឲ្យជឿជាតិក្រោយអត់ទេណា
ជាតិក្រោយមានប៉ុន្តែសុំកុំផ្អែកតែជាតិក្រោយមួយមុខអាយុ30 40ចង់ឲ្យចេះទៅទិញសភើប្រកេនលោកទិញសភើប្រកេនលោកមកប្រាថ្នាមុខលោកដូចកូនណាយខំជៀវសភើធម្មទានសុំឲ្យជាតិក្រោយចេះមានបញ្ញាខ្លាំងហើយទៅមើលមនុស្សទៅមិនស្អែមិនទេចឹងបើឧទាហរណ៍90បានស្លាប់ដល់សោះ50ឆ្នាំទៀតល្ងងរហូតមកអត់មានហ្មងម៉ែនេះញោមញោមពិភាកមើលញោមពិភាកមើលហាអាយុទៅ30ជាងសុំប្រាថ្នាធ្វើបុណ្យសុំសិលរហងៃនេះណាសុំឲ្យជាតិក្រោយកើតមកស្អាតហើយមើលទៅមុខអត់ដែលលៀបស្អីផងវាមិនអក្រក់ហើយសង្ឃឹមជាតិក្រោយអូបសាហើយបើយាយនឹងអាយុ70 80អាត្មាថាទៅ30ជាងឲ្យសុំឲ្យស្អាតជាតិក្រោយហើយមិនផងឥឡូវហ្នឹងក្កេករហូតហ្មងណាញោមណាណាញោមលើកអីណោះអត់មិនផងធ្វើមិនផងពី30ជាងទៅក្កេករហូតអត់មានសើសម្អាតអីទេបើហើយជួនកាត់ដាគុំស្អាតមែនទេញោមណោះឥឡូវញោមធ្លាប់ជួបអាត្មាកាលពីប្រហែល10ឆ្នាំមុនអាត្មាដើរទេសដូចគ្នាហើយឥឡូវមកជួបឥឡូវពីមុនអត់សូវស្អាតទេណាមែនទេញោមប្រោះគ្នាយើងសួរញោមប្រោះដឹងហ៎មនុស្សប្រុសនេះណាញោមទំលាប់មនុស្សប្រុសល្អគាត់ថាកាន់តែចាស់កាន់តែស្អាតហ្មងសួរញោមប្រោះបានតែអញ្ចឹងមិនមែន18 10 50 60សើបងទេឥឡូវមែនអត់ចាអេស្អាតណាសង្ហាមនុស្សប្រុសកាន់តែចាស់កាន់តែសង្ហាប៉ុន្តែកាន់តែចាស់កាន់តែព្រើលប៉ុន្តែនិយាយម្ដងនោះហើយណាសុំទោសណាញោមណាមិនមែននិយាយញោមទេមកនិយាយម្ដងគេនោះទេណាណាណាបាទអញ្ចឹងបានស្មើចង់បញ្ជាក់ប្រាប់ញោមថាបនកំប្រកាន់ជាតិក្រោយច្រើនពេកព្រោះអីដល់ពេលអញ្ចឹងគេចោលពុទ្ធសាសនាណាគេថាពុទ្ធសាសនាធ្វើអីក៏ចាំជាតិក្រោយទៅកាន់ពុទ្ធសាសនាធ្វើអីធ្វើឲ្យកាត់ចាំជាតិក្រោយរហូតអញ្ចឹងសំបីរហូតស៊ីមានជាតិក្រោយកាត់មកមានចាំតកូលខ្ពងពោះហើយអត់ប្រងរឥឡូវនៅអាហើយតែចាំជាតិក្រោយអានឹងវាខុសណ៎ណ៎ណ៎ខុសមែនពុទ្ធសាសនាក៏ខុសខ្លួនញោមមែនទេញោមពុទ្ធបែងចែកច្បាស់ណាប្រយោជន៍បច្ចុប្បន្នមានណាសួរលោកអាចារ្យប្រយោជន៍ប្រាក់លោកមានណាប្រយោជន៍ព្រះនិព្វានមានណាពុទ្ធបែងចែកច្បាស់ប៉ុន្តែមកពីយើងអត់ច្បាស់ខ្លួនយើងប្រយោជន៍បច្ចុប្បន្នប្រាប់បរិស័ទទី1ឧទានសម្បទាឃើញទេហៅថាតថធម្មកថាប្រយោជន៍នោះប្រយោជន៍បច្ចុប្បន្ននោះទី1ឧទានសម្បទាប្រឹងរញោមអើយពពុទ្ធតែប្រឹងរឧទានសម្បទាមិនប្រែប្រឹងហ៎មែនទេញោមទី2អរកសម្បទាបើប្រឹងហ៎ហើយចេះរក្សាផងណាកុំហ៎បានលេងលេងតបីចាក់កតុញលេងហើយដល់ចឹងអន្តរាយមកចោលពុទ្ធសាសនាអើពុទ្ធសាសនានាំឲ្យក្រប៉ុន្តែប្រឹងហ៎អត់ផងរក្សាទុករកបានចាក់តុយលេងរកបានលេងតបីបើកលុយមកមិនតោះផឹកខ្ទេចទៀតហើយគាត់ថាផឹកមកយកការគេអស់3អស់លេងព្រះខែ
ហើយចេះទៅក្រក្រណាស់ក្រក្រណាស់ពាក់គេអារឿងផឹកហ្នឹងឯងតែនេះនិយាយស្រុកគេនោះឯណាស្រុកនេះអត់ចេះផឹកទេអាត្មាចង់និយាយស្រុកគេអ្នកផឹកក៏ចឹងពេលខ្លះយ៉ាប់និយាយគ្នាហ្នឹងណាញោមអញ្ចឹងចង់បញ្ជាក់ប្រាប់ញោមថាព្រះលោកប្រាប់ច្បាស់ហើយតែយើងនឹងអត់អត់ព្រមស្ដាប់ព្រះទី1ឧទ្ធានសម្បទាប្រាំងរោហើយបុរាណខ្មែរថាម៉េចចេះពីរៀនមើលមើលជួយបន្ថែមមើលចេះពីរៀនមានពីរោមានពីរោហើយចាំបើអត់រោអត់រោអត់មានហ្នឹងណាបែរនេះញោមចាំបើមិនរោមានពីណាអ្នកពាក្យហ្នឹងគេបន្តវែងមកចេះចាំស្ដាប់ណាហើយឆ្ងាញ់យកទៅណាគាត់ទុកអាហ្នឹងតើកាលណាលោកឡើងព្រុចចាក់ព្រុចហ្មងហើយហើយខ្វាត់ឲ្យហូបបាយអត់ហូបទេណាហើយយាយមិនប្រញាប់ហ្នឹងឯណាកាលណាចាំផ្ទះប្រញាប់អើយប្រញាប់ណាស់ប្រញាប់ណាស់ចាំផ្ទះបានឯងពេញចានស្រាក់អីទៅពីផ្ទះដើរត្រុយមកវិញឈប់3ដងមិនយាយថ្ងៃហ្នឹងឈប់ញឹកម៉េះចាក់ឲ្យចៅអើយដើរមិនលឿនបាទពីព្រឹកទៅទៅវាហាត់ប្រានផងអីផងដើរត្រុយដល់ពេលថ្ងៃបន្តិចចឹងមកហើយដើរឈប់ដើរឈប់ចាអាយុដៃផងអាចងកម្មានេះផងអាជែក4 5នៅឆ្នក់កម្មានេះផងតែនេះនិយាយម្ដំនោះហើយណាវត្តគេម្ដំនោះហើយមិនមែននិយាយវត្តនេះហ่ะព្រោះផ្លាប់ធ្វើអញ្ចឹងដល់ញោមដល់ហើយមិនមែនតែវត្តទេតែមកបំនោះក៏មានដែរបាទពេលខ្លាំងដាក់អង្គទៅចូលបំមានដាក់កម្មាណាដាក់អង្គឆ្លងពីផ្ទះហើយមើលលិចទឹកអត់បើថាដាក់ទឹកលិចដាក់អង្គទឹកចាក់ឈុចកន្លោះកន្លោះមួយទឹកមកមើលអាទឹកនំបញ្ចុកអត់ធ្លាក់ដាក់ហ្នឹងហ្មងមិនមកណាញោមណាណាញោមណាទេសុំទោសណាមកទេទេស្រុកគេនោះទេចឹងបានស្មើចង់បញ្ជាក់ប្រាប់ញោមថាកុំគិតជាតិក្រោយពេកលើឥឡូវផលទាំង3ហើយទាំង4ដែលស្មើប្រាប់ថាឲ្យតាមលំដាប់ទី1គឺលំដាប់របស់ចិត្តផលរបស់បុណ្យទី2លំដាប់របស់បុគ្គលភាពទី3លំដាប់របស់វិថីជីវិតទី4លំដាប់របស់សង្គមនឹងផលរបស់បុណ្យណាដែលឲ្យបច្ចុប្បន្នហ្នឹងណាញោមញោមអើយ51នាទីហ្នឹងញោមសល់តែ9នាទីទៀតចប់ហើយចង់ទេវែងឲ្យធ្វើម៉េចតើ1ម៉ោងហ្នឹងឯងចាំថ្ងៃក្រោយមុនទៀតមកតាក់មូលទៅហើយណាថ្ងៃក្រោយមុនទៀតមកឥឡូវស្មាបច្ចៈសង្ខេបលំដាប់ទី1គេហៅថាលំដាប់របស់ចិត្តផលដែលឲ្យមកតាមលំដាប់ហ្នឹងបុគ្គលដែលធ្វើបន់រមែងមានចិត្តស្ងប់ចិត្តស្ងប់ហ៎ញោមអត់ខឹងអត់ក្រោធអត់រញ៉េរញ៉ៃចិត្តស្ងប់ហើយអាហ្នឹងអត់ជាតិក្រោយទេជាតិហ្នឹងងងចិត្តស្ងប់ព្រោះអីព្រោះបុគ្គលហ្នឹងសម្បងបន់ចិត្តស្ងប់มันគុំគួនគេมันខឹងគេมันច្រឡោដាក់គេมันគិតគេរឿងអាក្រក់ថោកហ្នឹងចិត្តបន់ណាញោមណាចិត្តបន់ណាហើយបើមនុស្សគិតគេឲ្យព្រោះកាលណាគេខ្សឹបគ្នាកាលណាគេខ្សឹបគ្នាមកយ៉ាងអុយក្រែងនៃរុស្ស៊ីណាឈ្នះណាចាញ់ហើយនេះឃើញគេហៅថាមកនិយាយដើមអញហ្មងនិយាយដើមអញហ្មងអញដឹងហើយនិយាយរឿងអញហ្មងគេនិយាយអុយក្រែងនៃរុស្ស៊ីនោះត
តែយើងមកពីយើងវាចិត្តអាក្រក់គិតគេអញ្ចឹងនិយាយដល់មិញមកនិយាយដល់មិញមកគេចង់សួរពូទីនហ្នឹងអាម៉េចហើយអីលោកសេឡេនស្គីហ្នឹងអាម៉េចទៅហើយលឺអាណាបាញ់ដាក់អាណាទៀតហើយនិយាយដល់មិញមកនិយាយដល់មិញមកអាហ្នឹងចិត្តអីមិនមែនចិត្តបន់ទេចិត្តហ្នឹងចិត្តបាបអញ្ចឹងលំដាប់ទី1នៃចិត្តហ្នឹងស្ងប់អត់ខ្វល់លើអីទាំងអស់ណាគាត់ណាគាត់ទៅសំខាន់សេចក្តីសុខខ្លួនយើងក្នុងផ្លូវចិត្តមែនទេញោមណាគេនិយាយដើមយើងនិយាយទៅឲ្យតែមានដើមនិយាយសំខាន់ខ្ញុំអត់ខ្វល់ណាញោមណាលឺឯងញោមលឺដែរញោមចង់គេសើចចង់គេយំចង់គេថាម៉េចថាចោះសំខាន់សេចក្តីសុខរបស់ខ្ញុំខ្ញុំធ្វើបានប្រមាណខ្ញុំធ្វើប៉ុណ្ណឹងចប់ហើយតែប៉ុណ្ណឹងចប់ហើយលឺឯងញោមតិចគេថាអីយាយនេះពាក់សិទ្ធិមាសចូលបុតឡើង2000ពីពីទៅបើស្រឡាញ់ត្រឹម2000ហ្នឹងណាហើយទៅទឹះអីយាយឯងមែនទេញោមណាចូល2000ណាហោបើមិនអញ្ចឹងនិយាយដូចតឹមលឺលក់ដីឲ្យបាន50000មកចូលកសាង10000រៀលចុះធ្វើម៉េចបើជ្រះថ្លា10000រៀលម៉េចផងលក់50000ដាក់50000ហ្មងអានឲ្យចាយកុំខ្វល់គេថាអីថាចុះរឿងរបស់គេសំខាន់សេចក្តីសុខផ្លូវចិត្តរបស់ញោមឮដែរញោមញោមយល់ទេញោមយល់ទេមួយទៀតណាស្មាតផ្ដាំណាកូនកាហើយគេសុខគេទុកគ្នាគេហើយយើងចិត្តជាងហើយកុំទៅអោបទៅសោកទុកគេទៀតអរវត្តណាញោមអរសលណាញោមដើម្បីឲ្យសុខក្នុងចិត្តខ្លួនឯងការគេហើយគិតល្អគេឆ្លោះគ្នាឯងនេះពិបាកចិត្តតែគេឆ្លោះគ្នាគេអាត្រូវគ្នាគេមានប្រាប់ណាគេឆ្លោះពីព្រឹកអានេះគេដេកអោបគ្នាទៅបងអើយឯងនេះកងថ្ងាស់ដេកលក់ដល់ម៉េចទៀតដល់កូនអញដល់ម៉េចទៅបើឆ្លោះគ្នាទៀតអើយអញកូននៅតូចតូចវាឆ្លោះតែគ្នាល្អប៉ុន្តែគេអោបគ្នាដល់ប្លុកនោះណាឯងនេះពិបាកចិត្តអាហ្នឹងតែថាទុកខ្លួនឯងហ្នឹងណាញោមលឺហ៎ញោមញោមខាងនឹងដែលស្មាចង់ប្រាប់ញោមថាសេចក្តីសុខខ្លួនឯងកើតចេញដោយសារចិត្តបន់យល់ទេញោមយល់ទេខ្លីខ្លីទី2គឺលំដាប់បុគ្គលភាពបុគ្គលភាពហ្នឹងបានន័យថាបុគ្គលភាពខ្លួនឯងមិនធ្វើអំពើអាក្រក់មិនចងពៀមិនចងគំនុំមិនមានវិវាទក៏មិនឲ្យនរណាក្តៅក្រហាយហ្នឹងបុគ្គលភាពខ្លួនឯងហ្នឹងញោមគេអត់ក្តៅក្រហាយគេសុខយើងអត់ក្តៅក្រហាយមួយគេយើងសុខតើណាក៏ចុះគេដែរញាតិញោមដែលលើកពុទ្ធដីកាព្រះអង្គសម្ដែងមួយអ្នកសិយាលោកវត្តណោរស់នៅកុំឲ្យរស់នៅចង្អៀតលោកពាក្យថាចង្អៀតលោកមិនចង្អៀតលោកនៅវត្តទេកុំរស់នៅចង្អៀតលោកកុំតើណាគេទៅហ្នឹងណាញោមប្របាក់ហ្នឹងបុគ្គលភាពបែបហ្នឹងរស់នៅអត់ស្រួលទេទៅឲ្យគេសណោះឃើញទេញាតិញោមមកឲ្យគេអោកុំទៅឲ្យគេប្រជែងក៏កុំមកឲ្យគេភ័យព្រួយក្លាប់លើពាក្យហ្នឹងដែរទៅឲ្យគេសណោះមកឲ្យគេអកុំទៅឲ្យគេប្រជែងក៏កុំដល់ពេលគេមកយើងអានេះភ័យព្រួយអ្នកដែលទៅឲ្យគេសណោះគួរណាគាត់អាយុខ្លីទេតើបតែ8 9សំអាយុខ្លីណាឆាប់ស្លាប់ណាស្រឡាញ់គាត់ហ្នឹងមើលទ
ឹង89សំទៅបាត់មនុស្សល្អឆាប់ស្លាប់ណាហើយ89ហ្នឹងណាបើថ្ងៃមុនវាងាប់ដល់22ហើយគាត់ថា89នឹងល្អគួរណាឆាប់ស្លាប់ណាឃើញទេញោមញោមញោមអើយអានេះមនុស្សល្អដល់ទៅពេលមកគេសាតអាស្លាប់ទៅហ្នឹងអាទៅគេសនោះអាមកហ្នឹងគេសាតបនយើងបើបានតែជាប៉ិនឹងមកដូចសុបាយក្នុងរោងបនហ្នឹងបើបាត់គាត់មកដូចសោះក៏ក្រោះដោយលោកយាយវិសាខាអញ្ចឹងបើតែលោកយាយវិសាខាមករោងបនម្នាក់ម្នាក់យាយពីតាអើយអសុបាយតើបងឲ្យតែមកនោះគេសុបាយគេញឹមញាមសាតជាមួយគាត់ព្រោះបើគាត់ទៅគេសនោះតែបើគាត់មកគេសាតគេសុបាយតែនេះញឹមយកសុភមយើងក៏មានដែរពេលខ្លះមកបនអត់ឃើញគាត់មកដូចមិនទេធ្លាប់បនមួយគ្នាដូចបាត់មួយដូចសោះក៏ក្រោះមិនទេមែនទេញឹមយកចឹងមែនទេញឹមយកណែដល់ទៅពេលនេះអាទៅគេអត់អាមកគេរត់ភ័យណាវាស្អងាប់ដូចពស់ពេលដែលងាប់គេអត់ហើយបើរស់រស់ដូចកង្កែបពេលនៅរស់នាំទុកឲ្យក្តាមណាមិនចឹងញាតិញោមមនុស្សទៅខ្លាំងចឹងណាអាពេលស្លាប់គេធូមធូមគេហឺមធូមធូមតិចធូមធូមតិចអញបានវាងប់មួយធួបើទៅគេអញ្ចឹងទៅវិញញោមធូមធូមណាទៅសួរអ្នកស្លាប់ហ្នឹង47អឺអបើស្លាប់ទៅធូមធូមតិចអា89សោះមកអា47ធូមធូមណែញ៉ែញោមយើងមកយើងគិតមើលធូណាស់ស្មេចបានធូអញ្ចឹងបើនៅវេទនាណាស់ណាមិនដឹងបាយអណាបាយអណីទៀតទេអីមន់អញដែលគប់មកទៅវានៅបាត់ទៅបើងប់ទៅធួអញធួធូធូហើយណែញោមដល់លមួយទៀតមកគេភ័យបនទាំងមូលដល់ម្នាក់ដឹងមកភ័យមកមកបាក់ដឹងពូលបែកដំណាទៀតឯងយកនេះត្រៀមមកអត់ក្តំឲ្យត្រៀមធំបាក់នៅស្រួលដឹងបែកហ្នឹងមកហើយថ្ងៃហ្នឹងអាហ្នឹងមកភ័យភ័យព្រួយវាដំរឿងគេរហូតនេះញាតិញោមស្មើនឹងកែបនាំទុកឲ្យក្តាមព្រោះកែបអត់ចេះកាយហ៊ុនក្តាមចេះកាយហ៊ុនណាដល់តែពេលហ្នឹងវាទៅសុំក្តាមនៅដល់វាសុំក្តាមនៅវាទៅនៅក្រុមក្តាមដល់ភ្លៀងធ្លាក់វាឡើងមកយំមកហ៊ុនដល់យើងទៅហងកែបជួបនឹងក្តាមបាននឹងកែបបាននឹងក្តាមជួបស្លឹកអំពិលមួយគ្នាល្មមអញ្ចឹងបើវាហ៊ុនអំទុកគេដូចកែបអញ្ចឹងញាតិញោមអើអញ្ចឹងអាមកភ័យអញ្ចឹងបើយើងជាមនុស្សបុគ្គលភាពល្អបរិបូរណ៍ដោយបន់ទៅគេសណោះមកគេសាទរកំទៅគេបញ្ជាអង្គមកវិញគេភ័យព្រួយលឺហ្នឹងញោមយល់ទេញោមយល់ទេអូ59នាទីហើយញោមមិនសល់មួយទៀតបើសល់មួយទៀតឡើងខែបហ្នឹងញោមណាទី3លំដាប់វិថីជីវិតធ្វើឲ្យជីវិតយើងផ្លូវជីវិតយើងទៅត្រង់ល្អអត់មានលាក់ល្អអីទេមានវិបត្តិអីទេបន់ណាញោមណាឲ្យជីវិតហ្នឹងសាទររីករាយតាមផ្លូវវិថីជីវិតកើតមកក៏ភ្លឺត្រឡប់ទៅវិញក៏ភ្លឺយល់ទេញាតិញោមយល់ទេញាតិញោមអើយយល់ទេញាតិញោមយល់ទេយល់ឡើងមួយម៉ោងហើយយល់ទេយល់ទេណាយល់ឡើងហ្នឹងណាទី4លំដាប់សង្គមសង្គមទាំងមូលសុខសន្តិភាពព្រោះអត់មានមនុស្សស្រឡាញ់អំពើបាបទេឃើញទេញោម
្រោះមនុស្សស្រឡាញ់ពើមុនសង្គមសុខសន្តិភាពសុវត្ថិភាពมันមានវាយកັບចាក់มันមានបងធំបងតូចมันមានការរកគួនมันមានការឆ្លុះតបតែងគ្នាអាហ្នឹងគេហៅថាលំដាប់សង្គមចឹងបនឲ្យផល4លំដាប់ហ្នឹងណាទី1លំដាប់ចិត្តទី2លំដាប់បុគ្គលភាពទី3លំដាប់វិថីជីវិតទី4លំដាប់សង្គមសូមអនុមោទនាចឹងអានេះវាយើងនិយាយទៅទៅតាមច្បាប់របស់ធម្មជាតិច្បាប់របស់ធម្មជាតិពាក្យកំណាព្យមួយថាក្មេងកាន់តែធំខ្ញុំកាន់តែចាស់ក្មេងកាន់តែធំខ្ញុំកាន់តែចាស់ទីរូបកើតខ្លាំងចាស់ស្លាប់ពេញដីអញ្ចឹងវេននៃចាស់នេះគឺវេនយើងថ្ងៃនេះយើងមិនទាន់ចាស់ប៉ុន្តែយើងនឹងចាស់ថ្ងៃនេះយើងមិនទាន់ឈឺប៉ុន្តែយើងនឹងឈឺថ្ងៃនេះយើងមិនទាន់ស្លាប់ប៉ុន្តែយើងនឹងស្លាប់ពាក្យថានឹងស្លាប់ហ្នឹងគឺប្រកាសជាប្រកាសជាថាបើសិនណាណាបើសិនទេតិចបើសិនចេះទៅជាចេះហ្នឹងបើសិនអត់ប្រកាសទេណាតែបើពាក្យថាយើងនឹងស្លាប់បានន័យថាប្រកាសយើងនឹងចាស់ប្រកាសជាចាស់យើងនឹងឈឺប្រកាសជាឈឺយើងនឹងស្លាប់ប្រកាសជាស្លាប់រយៈកាលប្រមាណឆ្នាំដែលញោមគិតថាពេញកម្លាំងណាញោមក្នុងប្រព័ន្ធទាំងអស់គ្នាហ្នឹងណាឥឡូវមកដល់ពេលដែលយើងខ្សោយកម្លាំងណាបានន័យថាវាលឿនណាមែនទេញោមមានអារម្មណ៍ថាលឿនណាកម្មុនលះកម្លាំងមកមួយឥឡូវនេះស្រាប់តែមកដល់នេះដល់ធ្វើដល់វាយ៉ាប់ណាញោមយ៉ាប់ណាអឺយ៉ាប់ហើយហើយតែយ៉ាប់ហើយទៅបន្តគ្នាអស់ពីយើងអស់ពីគាត់ចូលយើងណែអស់ពីគាត់ចូលយើងហើយមិនច្រើនប្រហែល70 80ឆ្នាំតែមកផ្លែតញោមតែញោម70 80ឆ្នាំតែមកផ្លែតទេអត់យូរទេមិនបានមិនបានដល់ហើយណែមិនបានដល់ហើយបើយើងជួបគ្នារាល់ថ្ងៃយើងអត់មើលឃើញផ្លែទេប៉ុន្តែបើសិនជាយើងបែកគ្នាមួយឆ្នាំពីរឆ្នាំបាត់យើងជួបគ្នាយើងឃើញផ្លែដូចញោមអត់តែជួបអាត្មាតែឃើញផ្លែមកយើងច្នាក់ហ្នឹងច្នាក់ផ្លែហើយអាត្មាមើលទៅញោមផ្លែដែរខានជួបគ្នាចាស់មែនទេញោមហ្នឹងហើយអញ្ចឹងបើយើងគិតពីពេលវេលាដែលយើងមកតាំងតាំងតែមុនទេឥឡូវនេះដល់វគ្គដែលយើងត្រូវត្រួតត្រងបាទជាការអ្នកសឿនគាត់រស់បានដល់94ជាបុណ្យកុសលគាត់ខ្ពស់ដែលមានអាយុច្រើន94ដល់សល់តែ6ទៀត100សតវត្សរ៍ប៉ុណ្ណោះប៉ុន្តែអាយុវែងអាយុខ្លីអត់តាន់សំខាន់ទៀតសំខាន់ត្រង់ថា
វែងហើយខ្លីតែយើងបានកសាងសន្សំអ្វីខ្លះសម្រាប់ជីវិតរបស់យើងបាទអាអានេះអាអាខ្លួនឯងណាអាគេថាប្រមោះបានត្រឹមត្រឹម60ឬក៏60ឈៀងយកប៉ុណ្ណឹងបាទអានេះគិតខ្លួនឯងណាព្រោះបើសិនតែយើងបដោយឲ្យចាស់ទៅវែងហើយដូចមើលទៅប្របាក់មើលអានេះបើសិនគិតថាវែងហើយមិនដឹងថាធ្វើអីកើតដែរទៅរបស់ដល់60អីរបស់មកមកបាទយើងបាច់វែងពេកណាហើយដែរឧទាហរណ៍ថានៅវែងពេកយើងអត់មានបានធ្វើអីផងទៅជាបុតអត់កើតកើតបាបហ៎ហេតុប៉ណ្ណេះនិយាយចេះមិនឲ្យយល់ទីលឺចឹងលោកអាយុខ្លីល្អទៅលេងឆ្នាំឆ្លាប់អស់ទៅមែនទេប៉ុន្តែបើវែងហើយខ្លីវាអត់សំខាន់សំខាន់ញោមយកពេលវេលាវែងហើយខ្លីរបស់ញាតិញោមហ្នឹងដើម្បីកសាងសម្រាប់ជីវិតខ្លួនឯងគេហៅថាដល់ជីវិតបានដែរឬក៏អត់ព្រោះមនុស្សម្នាក់ម្នាក់តែងតែមានគុណតម្លៃសម្រាប់ខ្លួនឯងក៏មានគុណតម្លៃសម្រាប់ខ្លួនឯងគេមិនឲ្យតម្លៃតែសំខាន់ខ្លួនឯងឲ្យតម្លៃខ្លួនឯងចង់ទាពីអ្នកដតីឲ្យតម្លៃយើងអត់ងាយទេញោមមិនងាយទេហើយមាត់មនុស្សនេះបើយើងចង់រស់ចង់សុខយើងចាំតែស្ដាប់តាមមាត់មនុស្សអត់សុខទេហើយបើយើងរស់តែតាមមាត់មនុស្សសុខហើយຕົកនៅលើមាត់គេនិយាយយើងຮູ້ຕາມមាត់គេអត់មានសេចក្តីសុខទេណាញោមសាក់មើលញោមសាក់នេះគេសរសើរចូលទៅនោះគេប្រអប់ខឹងនេះគេសរសើរទៀតចូលទៅនោះគេប្រអប់ទៀតខឹងអត់សុខទេអញ្ចឹងមានតែខ្លួនយើងឲ្យតម្លៃលើខ្លួនយើងតម្លៃរបស់ខ្លួនយើងយើងគិតថាយើងសប្បាយចិត្តឲ្យតម្លៃខ្លួនយើងយ៉ាងម៉េចតើយើងអ្នកឲ្យតម្លៃខ្លួនយើងសាងបុណ្យកុសលចូលវត្តអារាមក៏ដោយចាំឲ្យគេប្រាប់ទៅហោះដល់អាយុចូលវត្តហើយដល់គេប្រាប់ចឹងទៅប្រាប់វិញយោអើដល់អាយុសុំសិលហើយឃើញគេប្រាប់ទៅប្រាប់ស្ដាប់ណាប៉ុន្តែយើងគិតខ្លួនយើងថាតើដាក់គោលដៅថាឯងចូលវត្តប្រមាណអាត្មាឯងសុំសិលអាយុប្រមាណចប់បាទស្មៃអញមិនសុំសើសោះក្រាន់តែធ្វើតម្លៃជីវិតខ្លួនឯងឲ្យទៅជាឧត្តមជីវិតប្រព្រឹត្តប្រយោជន៍សម្រាប់ខ្លួនឯងនិងសង្គមជាតិនិងសាសនាតើវាបានឬក៏អត់អានេះគិតខ្លួនឯងអញ្ចឹងតាញាតិញោមចាំឲ្យគេបខំយើងចាំឲ្យគេអូសទាញយើងអត់ងាយទេហើយអាមកដោយសារគេអូសហ្នឹងមិនស្រួលទេណាញោមចិត្តយើងអត់សប្បាយចិត្តផងណាមកដោយសារទឹកតតដោយសារគេអូសដោយសារគេបខំដោយសារគេថាអីនោះវាចាស់ជ្រុលបានមហោសិតដោយសារគេថាហេល្មមចូលវត្តឲ្យបានមហោសិតអាហ្នឹងបែបហ្នឹងមកក៏នៅតែមិនជ្រះថ្លាណែនេះញោមណោះណែញោមណោះហ្នឹងប្រពុតជាម្ចាស់ក្នុងសាសនានេះព្រះអង្គសំដែងថាអញ្ចឹងរឿងកើតរឿងស្លាប់มันអាចគេចផុតទេណាมันអាចគេចផុតទេកើតហើយវាត្រូវតែស្លាប់គេចអត់ផុតទេប៉ុន្តែក
កើតមកហើយនឹងស្លាប់ទៅវិញតើបានប្រយោជន៍អ្វីខ្លះពីខាងមនុស្សហ្នឹងអាហ្នឹងវាដល់ត្រង់ហ្នឹងតើខ្ញុំពុទ្ធជាម្ចាស់កើតស្លាប់កើតមិនតិចជាតិដែរកើតជាមនុស្សធម្មតាកើតជាសត្វកើតជាស្ដេចចាស់កើតជាស្អីសពគ្រប់ហ្នឹងនៅខាងមនុស្សពុទ្ធតែដល់ពេលដែលមកកើតជាមនុស្សហ្នឹងខាងមនុស្សហ្នឹងយកអីខ្លះពីខាងមនុស្សហ្នឹងនៅត្រង់ហ្នឹងអាហ្នឹងតើទានបារមីសីលបារមីនេក្ខមបារមីបញ្ញាវិរិយសច្ចៈអធិដ្ឋានមេត្តាករណាឧបេក្ខាតើប្រពន្ធលោកសន្សំនៅកន្លែងណាអត់មានកន្លែងណាខុសពីកន្លែងមនុស្សទេប្រពន្ធសន្សំទៅមែនទេញាតិញោមសន្សំនៅមនុស្សតាប៉ាអិនដល់តកើតប៉ាអិនគេដល់ប៉ាអិនក៏សន្សំពីមនុស្សដែរបានទៅប៉ាអិនទៅទេវបុត្រទេវធីតាក៏សន្សំពីមនុស្សដែរតកើតប្រែតក៏សន្សំពីមនុស្សដែរណាបើអត់សន្សំពីមនុស្សអត់បានទៅនឹងទេអញ្ចឹងរឿងដែលសំខាន់ថាតើកើតមកហើយដល់ស្លាប់ទៅវិញយើងបានធ្វើអ្វីខ្លះនៅក្នុងឋានមនុស្សហ្នឹងដើម្បីសន្សំវាយកទៅព្រោះមកជាមនុស្សនៅក្នុងឋានមនុស្សគឺជាកន្លែងដែលមានឱកាសមានឱកាសត្រាស់ដឹងជាពុទ្ធក៏បានឱកាសត្រាស់ដឹងជាព្រះអរហន្តក៏បានឱកាសត្រាស់ដឹងជាអរិយសាវកក៏បានឬក៏ធ្វើជាកល្យាណបុត្រជនក៏បាននឹងគឺសិតតែជាឱកាសដែលយើងត្រូវមានដែលយើងត្រូវធ្វើហើយបើយើងបដឲ្យឱកាសហ្នឹងទៅបាត់ដូចស្មានថាមិនយូរប៉ុន្មានទេតិចទៀតយើងបែកគ្នាហើយទៅបដាហើយហើយស្រុកយើងមករយៈនេះចាស់ស្លាប់បន្តគ្នារហូតតាមស្មានដឹងណែនេះញោមណោះអស់ពីយាយនេះចូលយាយនោះអស់ពីនេះចូលតានោះក៏មិនចឹងទៅព្រោះថ្នាក់ចរាចរណ៍បានចឹងទៅលោកទឹកស្លាប់ឃើញហោហែរហូតអញ្ចឹងអាហ្នឹងវេនអស់ហ្នឹងជាវេនដែលយើងត្រូវពិចារណាមកបន់សពឧបាសិកាអ្នកសឿនអាយុ94យើងពិចារណាខ្ញុំ6ជាងខ្ញុំ5ជាងរក្សាជីវិតរបស់ខ្ញុំយ៉ាងដូចម្ដេចដើម្បីកសាងសន្សំគុណប្រយោជន៍សម្រាប់ខ្លួនឯងនិងសម្រាប់គ្រួសារហើយនឹងសម្រាប់សង្គមជាតិឃើញទេញាតិញោមតើប្រពុតជាម្ចាស់ព្រះអង្គបានត្រាស់ដំបូងឡើយព្រះអង្គពិចារណាដោយចំណុចពិសេស3យ៉ាងចំណុចទី1ព្រះអង្គទ្រង់ពិចារណាទៅលើអដ្ឋចរិយាអដ្ឋចរិយានឹងនិយាយពីប្រយោជន៍សម្រាប់ខ្លួនឯងណាហើយមើលពីប្រយោជន៍សម្រាប់ខ្លួនឯងទី2ញាតតថចរិយាសម្លឹងមើលញាតទី3លោកតថចរិយាសម្លឹងទៅមើលពិភពលោកទាំងមូលអញ្ចឹងដំបូងត្រូវតែគិតពីខ្លួនឯងជាចាំបាច់ហ្នឹងឯងត្រូវគិតពីខ្លួនឯងអត្ថចរិយាបានន័យថាគិតពីខ្លួនឯងទៅមុនសិនញាតិអូនញាតិអូនគិតខ្លួនឯងទៅមុនសិនថាតើ
ខ្លួនយើងដល់ចំណុចអីហើយប្រយោជន៍អីខ្លះសម្រាប់ខ្លួនឯងដែលធ្វើបុណ្យប្រមាណហើយអំពើល្អប្រមាណហើយជួយដល់អ្នកដទៃប្រមាណហើយជួយសម្រាប់ខ្លួនឯងប្រមាណហើយតើអាយុ70 60ហ្នឹងយើងបានធ្វើអ្វីខ្លះហើយសម្រាប់ជីវិតខ្លួនឯងគុណតម្លៃត្រង់ចំណុចតាមមួយហើយហ្នឹងឯងចឹងពុទ្ធលោកមើលអដ្ឋចរិយាមើលប្រយោជន៍សម្រាប់ខ្លួនលោកស្អំពិចារណាទៅលើអនុឡោមបនុឡោមទៅវិញទៅមកទៅពេលដែលត្រាស់ដឹងហើយថ្មីថ្មីនោះពិចារណាទៅលើជាតិពិចារណាទៅលើការកើតចាស់ឈឺស្លាប់ហេតុអីនោះបានមានចិត្តថាមកពីមានជាតិហេតុអីបានមានជាតិថាមកពីមានភពហេតុអីបានមានភពថាមកពីមានឧបាទានហេតុអីមានឧបាទានមកពីមានតណ្ហាហេតុអីមានតណ្ហាមកពីមានវេទនាផស្សៈអយតនៈនាមនិងរូបវិញ្ញាណសង្ខារនិងអវិជ្ជាឃើញខ្ញុំមើលត្រឡប់ទៅត្រឡប់មកទៅមកទៅមកអនុឡោមទៅវិញទៅមកទៅបានដឹងថាខ្លួនយើងញ៉ាំងប្រយោជន៍អីហើយហើយគួរនឹងធ្វើយ៉ាងម៉េចសម្រាប់សត្វលោកណាស់ព្រះអង្គពិចារណាអញ្ចឹងដូចគ្នាខ្ញុំចង់ទៅជួយអ្នកណាម្នាក់ឃើញគេអាណិតចង់ឲ្យគេល្អប៉ុន្តែពេលខ្លះខ្លួនយើងក៏អត់ល្អចង់និយាយពីគេមិនល្អប៉ុន្តែខ្លួនឯងវាអត់ល្អហើយយើងទៅនិយាយគេមិនខ្មិចអញ្ចឹងវាមិនខុសពីគង្គក់ទៅលោកឆ្នាំស្រែងទេខ្លួនឯងកើតស្រែងតែទៅលោកឆ្នាំស្រែងឲ្យគង្គក់ឲ្យកែបឲ្យហ៊ីងហើយគង្គក់ទេមិនយកឆ្នាំស្រែងទៅលោកឲ្យកែបឲ្យហ៊ីងខ្លួនយើងអត់តាន់មានអ្វីដែលអាចជួយខ្លួនឯងបានតែយើងទៅនិយាយពីគេគេខ្ជិលចេះគេខ្ជិលចេះគេមិនកើតចេះគេមិនកើតចេះហើយដល់ពេលខ្លួនយើងអត់កើតដែរអាហ្នឹងពុទ្ធលោកថាឲ្យមើលអដ្ឋចរិយាប្រព្រឹត្តប្រយោជន៍ឲ្យខ្លះសម្រាប់ខ្លួនឯងឃើញទេញាតិញោមឲ្យគេសុំសិលឯងមិនអត់សុំអើច្នះដឹងហើយរត់ទៀនរត់សិលរត់វត្តរត់វត្តហើយយើងអត់ស្គាល់ផងថាឯងទៅប្រាប់គេថាម៉េចមែនទេញោមមែនមែនញាតិញោមឲ្យគេផឹងហ៊ានហើយយើងអត់ព្រមហ៊ានដូចអាត្មាប្រាប់ពោសាស្ត្រាខំផងរៀនលោកតែតើគ្រូនឹងរៀនដែរណាបើគ្រូអត់រៀនតែផងឲ្យដាស់ទឿនសាស្ត្ររៀនឯដាស់កូនសាស្ត្រវាសក់មកវិញចាលោកគ្រូឯងមានមកបដៅសាស្ត្ររៀនមិនឃើញទេឃើញខ្មាស់គេទេឃើញទេហ្នឹងអញ្ចឹងចាំបើចង់ឲ្យគេរៀនបើតើតែយើងនឹងវារៀនតើតើតែយើងនឹងវារៀនចង់ឲ្យគេចេះតើយើងនឹងចេះដែរហើយមនុស្សឥឡូវគេច្រើនតែមើលលំនាំអញ្ចឹងណាបដៅគេយ៉ាងណាគួរធ្វើខ្លួនឯងយ៉ាងនោះឃើញទេញោមអញ្ចឹងបើប្រពុតជាម្ចាស់ព្រះអង្គមើលប្រយោជន៍សម្រាប់ខ្លួនលោកគ្រប់គ្រាន់ហើយសម្រាប់ការត្រាស់ដឹងជាប្រពុតបានឈានទៅដល់ញាតតថចរិយាប្រព្រឹត្តប្រយោជន៍ដើម្បីញាតបើញាតអាស្រ័យយើងខ្សែសក្ឆៈវងនិងកោរយៈវងប្រពុតជាម្ចាស់សំដែងធម៌ប្រុស
ខាងប្របីតាខាងពមៀតានឹងបានសម្រេចមគ្គសម្រេចផលនឹងច្រើនណាស់ពូហែក៏សម្បីតែរាហុលសម្ដែងធម៌ប្រុសរហូតដល់បានសម្ដែងអរហន្តទាំងវិញក្មេងនាងពំពាបានជាព្រះអរហន្តីព្រះបាទសិរីសុទ្ធោទនៈបានជាព្រះអរហន្តទាំងដែលមិនបានជាបព្វជិតផងពមៀតានៅឯតាវតឹងសុខចិត្តចេញពីឋានមនុស្សឈ្មោះតាវតឹងសម្ដែងធម៌ប្រុសអភិធម្ម7កពីដើម្បីប្រយោជន៍ញាតក៏ដើម្បីប្រយោជន៍ញាតដល់ទី3លោកកន្ធចរិយាសត្វលោកទាំងមូលណាយល់យកសត្វលោកទាំងមូលយើងចឹងដូចគ្នាមិនបានប្រហែលព្រះទេប៉ុន្តែដើម្បីប្រយោជន៍រួមទាំងមូលយើងយូរប្រហែលទេតែស្លាប់ទៅគេដុតចោលអស់ហើយតែវាសល់អ្វីៗសម្រាប់អ្នកខាងក្រោយធ្វើអ្វីសម្រាប់សាធារណប្រយោជន៍មែនទេញោមសាធារណប្រយោជន៍ទោះបីមិនបានធំដុំក៏យើងបានរួមចំណែកបន្តិចបន្តួចក្នុងនាមយើងជាមនុស្សចូលរួមជួយបង្កើននូវភាពល្អសម្រាប់សង្គមជាតិរបស់យើងដែរទេញោមអញ្ចឹងបានថាពុទ្ធជាម្ចាស់ព្រះអង្គទ្រង់យកចំណុចពិសេសទាំង3យ៉ាងហ្នឹងនៅពេលដែលព្រះអង្គបានត្រាស់ដឹងគឺព្រះអង្គពិចារណាចឹងចឹងសម្រាប់សត្វលោកដែលព្រះអង្គសម្ដែងធម៌ប្រុសនោះពិចារណាអរឡងបានអរឡងវិញហេហេតុអីបានមនុស្សយើងចាស់ឈឺស្លាប់មកពីវិមានជាតិកញ្ញាញោមឥឡូវយើងដឹងហើយតើថាវាត្រូវតែស្លាប់ចឹងហើយតើម្នាក់ស្លាប់ចឹងចឹងញោមក៏ដឹងអាត្មាក៏ដឹងថាត្រូវតែស្លាប់ចឹងតើតែបានន័យថាគុំបលាយពេលវេលានឹងຕົកយូរពេកទៅបានហោមើលល្អតែលោកវាជ្រុលណាស់ពោះហ្នឹងគុំបលាយពេលយូរពេកបើគួរខំសន្សំដូចពាក្យថាទឹកមួយប្រឡំគួរក្បំនឹងដៃឃើញទេគួរបង្អោនក្រេបផឹកណាតែកំណាពីនិយាយណាទឹកមកប្រឡងគូបង្អោនក្រេបផឹកកាលណាយើងអញ្ញាញ៉ៃពេកវាកកឡើងមកវិញអាកកនឹងឯងយើងហូបអត់បានអញ្ចឹងជីវិតយើងវាមានតិចគូក្រេបអាជីវិតតិចហ្នឹងហើយបានអំពើល្អខ្លះសម្រាប់ខ្លួនឯងមែនទេញោមដល់ហើយតែຕົកយូរចាំដល់ថ្ងៃនេះចាំដល់ថ្ងៃនោះទៅបាត់ទៅបាត់ស្ដាយកើតមកមនុស្សគេមកជាតិដែរបើអ្នកបានជួយសោះទៅបាត់ហើយដើមសូស្លាប់ទៅគេបន់ឲ្យស្លាប់គេដូចពស់ងាប់ដូចពស់រស់ដូចកែបងាប់ទៅគេសាតោគេសុបាយម្ដងនៅរស់គេទៅមកគេស្អប់មកអានឹងមិនសូវស្រួលទេមែនទេញោមដល់ទៅឲ្យគេនឹកមកក៏គេរលឹកអាទៅគេរលឹកអាមកគេនឹកក៏មកទៅគេបន់គេបជាកងទៅដល់ទៅស្លាប់ទៅស្លាប់ដល់មកគេភ័យមិនទៅគេនឹកមកគេរលឹកអាទៅគេរលឹកមកគេនឹកទេទៅគេសាទៅអាមកគេភ័យនេះតាមកបានហ្នឹងមិនសូវស្រួលទេមែនទេញោមដល់ណាយោមដល់នឹងនេះគ្រាន់ស្មារួមចំណែកធម្មទានដើម្បីញោមបានស្ដាប់
ហើយពិចារណាថាបិណ្ឌលោកយាយសឿនគាត់ទៅហើយយាយសឿនទៅហើយតែនៅនៅយើងតាគាត់ទៅហើយតែដល់ស្ដាប់បានយល់បានធ្វើបានយើងតាមែនគាត់ណាហ្នឹងយើងតាហើយនេះបានបុណ្យទានមួយមួយសំខាន់ធម៌ទេសនាធម៌ទេសនាស្ដាប់មកប្រាប់យើងតាមែនធម៌ទេសនាស្ដាប់ទៅដើម្បីគម្រប់កិច្ចបុណ្យណាអត់ទេស្ដាប់ពិចារណាហើយបុរាណពីដើមថាថាអញ្ចឹងយល់ថាតាណាទៅចូលរួមបុណ្យសពបានបុណ្យច្រើនណាស់ច្រើនជាបុណ្យផ្សេងផ្សេងគឺមិនមែនបានដោយសារអីទេបានដោយសារមកដល់សង្វេកហ្មងខុតខ្លួនឯងហ្មងមកដល់សំណោះខ្លួនឯងហ្មងមែនសំណោះយេស៊ូវទេសំណោះយើងហ្នឹងអើយេស៊ូវទៅថ្ងៃក្រោយបែបអញនឹងតែថ្ងៃណាមកសំណោះយើងតែមែនសំណោះគាត់ណាគាត់ក៏ទៅហើយតែអ្វីដែលសំណោះខ្លួនយើងហ្នឹងបើទៀងដល់អាយុ90ឆ្នាំមានអីតែអ្នក20ជាងងាប់មកពុះអ្នក10ជាងងាប់មកពុះ3ជាងអ្នកអូនអាត្មាក៏មានងាប់មកពុះអាយុគ្រប់អាត្មាមែនទេយកដល់អ្នកចាប់បាច់តោះ78អីអត់ទេច្រើនណាស់មកពុះអើចៃដន្យយើងថាចាំថ្ងៃនេះសិនចាំថ្ងៃហ្នឹងវាអត់ចាំដល់វាត្រូវមកដល់មុនថ្ងៃហ្នឹងមិនចោលទេណាអញ្ចឹងបាទអាត្មាធ្លាប់ទេសនាអាត្មាថាឆ្លោះម៉ែឆ្លោះឪអត់តន់និយាយអត់ហើយប្រយ័ត្នតម៉ែដាច់ខ្យល់បាត់មកក្រមាទោះខ្មោចម៉ែអានឹងអត់ស្រួលទេម៉ែអត់ដឹងទេហើយកូននិយាយតែឆ្លោះមួយកូនចឹងដែរតែនិយាយអត់កូននិយាយហើយកុំគុំកូនណាកុំមកមិននិយាយរអទេអញមិននិយាយរអមកតើមកឲ្យឃើញផ្សែងភ្លើងទៀតយីចាខូចខូចម៉ែតែឃើញសាយភ្លើងមកឲ្យឃើញទៀតអើបានឯស្មានថាគួរបើធ្វើល្អធ្វើឲ្យហើយហ៎នៅមានពេលធ្វើល្អសាងល្អជាមួយគ្នាហើយតែដល់ពេលដាច់ខ្យល់ហើយមកសុំទោសគ្នាអត់ឥឡូវដូចជាសឿនមកសុំទោសវិញក៏ដឹងណែកូនឲ្យម៉ែឲ្យកូនបងឲ្យប្អូនទៅឆ្លោះគ្នាហ្នឹងសុំទោសគ្នាដឹងនៅពេលឲ្យស្ដាប់ឮនិយាយបានແລະຍົກຕົມໃດຍັງໃດຍັງຫາຍໃດຄົບປະນັ້ນຄົບປະກັນຕົກໃຫ້ຖືຄືໃດນະນັ້ນໃຫ້ຖືຄືໃດສະຫຼັງຄືໃດຮອບອ່ານຄືໃດຄົບຕິດຕູ້ໃຫ້ຈໍາບາດກຸມອີ່ດາລະເປສຫຼັບບານຍັງນຶກເຄີຍນັ້ນສະດາຍຫຼັບໃດແຕ່ມັນອອກຈິດບໍ່ຕອນບານຍັງຢູ່ຫມູ່ຄືឲ្យສູ້ຄູທອງກຸມອີ່ຄັກອີ່ອັນນັ້ນສະດາຍໃຫ້ມາແລະຍົກចឹងម៉ែនេះយកអឺនឹងដូចគ្នាម្នាក់គឺត្រូវគិតចឹងខ្ញុំប្រយ័ត្នស្ដាយក្រោយហើយតែស្ដាយក្រោយមានវិបដិសរីខ្លួនឯងហើយនឹកកាលណាស្ដាយក្រោយកាលនោះនឹកកាលណាឈួលចិត្តកាលនោះនឹកកាលណាមានវិបដិសរីក្នុងផ្លូវចិត្តកាលនោះព្រោះយើងអត់បានធ្វើនឹងផងណាយើងស្ដាយពេលវេលាហ្នឹងឯងណាម៉ែនេះយកចឹងតានសំសើសំមហាប្រយ័ត្នអត់បានសំសើតែអ្នកខ្លះក៏ថាអត់ទេតានលេងបៀលេងហ្នឹងខ្លះតានតែលេងបៀតានបងមកហើយខ្លះបានមកអាហ្នឹងຕົកម្លែកសិនទៅ
ធ្វើអីធ្វើឲ្យសិនទៅប៉ុន្តែល្អអំពើល្អគួរតែយើងសន្សំវាឲ្យពីមួយថ្ងៃទៅថ្ងៃបើមិនបានច្រើនក៏បានតិចដែរមែនទេញោមដល់បានច្រើនបានតិចដែរមិនបានចាំបាច់បន់ចាំបាច់ដល់វត្តដែរបន់ឡើយណាក៏បានដែរញោមឡើយណាក៏បានដែរអំពើល្អមិនចាំបាច់ទៅវត្តណាឡើយណាក៏មានអំពើល្អដែរគ្រប់កន្លែងនោះអត់មានឡើយណាចាំបាច់ទៅវត្តទេបាទឡើយណាក៏មានសប្បុរសធម៌សំបីតែផ្លូវដើរនឹងធ្វើផ្លូវតែស្រួលតែគេដើរមែនអរគុណដល់យើងតែចោលលួយមាត់មកអរគុណដែរមែនដែរញោមចោលវាលួយមាត់វារត់បានលឿនវាអរគុណអ្នកធ្វើផ្លូវអរគុណណាកុំបានគេធ្វើផ្លូវកុំឲ្យឯងលួយមាត់គេគេតាមមាត់បាទតែចោលអរគុណយើងឯងអ្នកស្វឹងស្រាងអរគុណយើងដែរបើកុំតែផ្លូវនឹងធ្វើរឿងធំតិចកុំឲ្យឯងជីកធ្លាក់បន្លាយមកអ្នកស្វឹងអរគុណយើងដែរអញ្ចឹងបានអំពើល្អកន្លែងណាក៏យើងធ្វើបានក៏សាងសាធារណៈធ្វើជាប្រយោជន៍គ្រប់កន្លែងធ្វើសន្តានចិត្តឲ្យល្អធ្វើចិត្តសប្បុរសជាមួយអ្នកដទៃគ្រប់គ្នាមិនចាំបាច់ដកឲ្យរបស់គេទេតែចិត្តយើងល្អមិនគុំគួនមិនឈ្នៀតនេះមិនក្រោតមិនខឹងនេះគេហៅថាចំណុចកន្លែងធ្វើអំពើល្អមិនចាំបាច់ទាល់តែវត្តអារាមទេណែនេះញោមណោះណាស់ហើយបើបានទៅវត្តអារាមគេទៅតែល្អបើទៅបើថាអត់តាន់ដល់មកអត់តាន់ដល់អាយុអត់តាន់ដល់ពេលឡើយលវលចាំដល់ពេលចាំទៅវត្តអានឹងក៏បានដែរជាមួយម៉ែឪយើងជាមួយយាយតាយើងជាមួយចាស់ប្រតិចារហើយកុំតែធ្វើអំពើសង្គមស្អប់ពើមសាសនាមិនពេញចិត្តអានឹងបានមានរឿងមិនល្អប៉ុន្តែបើរឿងដែលល្អខ្លួនឯងសុខចិត្តហើយធ្វើអំពើល្អនៅអ្វីដែលយើងអាចធ្វើទៅបានអានេះហៅថាកើតមកជាមនុស្សប្រមូលបានពីពិភពមនុស្សហ្នឹងណាញាតិញោមណាសូមអនុមោទនាបាទអរេចាំសួរញាតិញោមឆ្ងល់លោកឡើងផ្ទះគេទេធ្វើអីបាទតែឆ្ងល់ដែរតែអាត្មាជាឆ្ងល់ដែរចាំមើលលោកមុនទេធ្វើអីញោមមុនឡើងផ្ទះចឹងណាបានអត់ខ្វះធរឯងណាញាតិអ៊ំព្រោះព្រះធននិងមនុស្សនឹងនៅជាមួយគ្នាព្រះធននិងជីវិតណាញាតិអ៊ំនៅជាមួយគ្នាហើយអាត្មាអ្នកទេសនាមានតែពំនាំព្រះធរហើយនៅជាមួយជីវិតរបស់ញាតិអ៊ំកាលពីមុនធរទេសនាយើងគិតថាចំពោះតែមនុស្សចាស់ទេដែលអ្នកស្ដាប់ណាចំពោះមនុស្សចាស់ហើយចាស់ហ្នឹងគាត់ឲ្យតាវេតបនទានហ្នឹងយើងចេះតែប្រមូលចាស់មកឲ្យក្មេងៗអត់សូវប្រមូលមកឲ្យតាមស្រុកស្រែស្រុកចកាអីហ្នឹងស្មានធ្លាប់ជួបពីមុនធម្មកថាអ្នកទេសហ្នឹងអាស្មានហ្នឹងនៅក្នុងចំណោមធម្មកថាមួយដែរដែលទេសនាតាំងមិនតាន់មាន Facebook ហ៎ដែលមានតែវត្តជុហើយនឹងទូរទស្សន៍ម្ដងប្រកាលទេអញ្ចឹងឲ្យតាម៉ោងលោកទេចាប់ដើមគាត់ប្រមូលចាស់មកយាយតាមកហើយក្មេងអត់ហ៊ានមកឯងប្រមូលតែចាស់មកស្ដាប់ធម៌ហើយដល់ពេលប្រមូលចាស់មកអាត្មាអ្នកទេសនាអាត្មាមើលមុខសិនមើលមុខតែចាស់ច្រើនទេសធម៌ចាស់ហើយក្មេងច្រើនទេសធម៌ក្មេងអញ្ចឹងសម័យមុនណាញាតិញោមសម័យមុនអញ្ចឹងត
ែដល់មករយៈកន្លងមកនេះចាស់ចាស់លែងសូវស្គាល់វិញហើយពួកគាត់អត់ចេះប្រើទូរស័ព្ទចាស់ចាស់គាត់អត់ចេះគាត់ចេះប្រើតែចុច7អញ្ចឹងគាត់អត់ចេះមើលលោកឡាយលោកទេសនឹងមើលរូបលោកទេគាត់ចាំតែបើករ៉ាឌីយ៉ូដូចកម្ពុជាអញ្ចឹងឥឡូវទៅជាពេញនិយមក្មេងៗវិញពាក់កដាលមនុស្សពាក់កដាលងប់ណែពាក់កដាលងប់សបោវិញបើពាក់កដាលងប់អាយុប្រហែល40 30អីណាបើងប់អាយុ20បើ10ក៏ពាក់កដាលងប់បើអញ្ចឹងបានស្មារបានស្មារថាឥឡូវនេះទៅអ្នកវ័យក្មេងគាត់ស្គាល់វិញពីព្រោះអីបាទថ្មជីមកពីរៀនពីសាលាភូមិន្ទរដ្ឋបាលថ្មជីផាសអាប់ពីនឹងមកវត្តបតុមពេលស្ទះចរាចរអីថ្មផាសអាប់គេឈប់គេឃើញគេស្គាល់អូព្រះអង្គធ្លាប់ឃើញព្រះអង្គតែនឹងអញ្ចឹងថ្មគិតថាអញ្ចឹងពួកគាត់ក្មេងដែរទេគាត់ថាធ្លាប់ឃើញមកណែគាត់ធ្លាប់ស្ដាប់ធម៌ហើយថ្មជីម៉ូតូដុកពីសាលាមកកាលថ្មរៀននៅសាលា digital នេះពោះផេកលៀមនៅទៅទៀតជីផាសអាប់មកអ្នកជីអ្នកមើលក៏គាត់ស្គាល់អញ្ចឹងបានន័យថាសម័យនេះកុំមើលយាយតាតាដូចមុនព្រោះយាយតាតាដូចមុនគាត់អាចបានមើលទូរស័ព្ទឲ្យជាប់លាប់ដូចក្មេងអញ្ចឹងអាគិតថាព្រះធម៌នឹងត្រូវតែនៅជាមួយមនុស្សគ្រប់វ័យទាំងអស់ហើយយើងកុំគិតថាចាំដល់ចាស់ចាំមកចេះស្ដាប់ធម៌នឹងវាពេលដូចចង់ហួសពេលល្មិចទេពេលអត់សូវត្រូវធៀបគ្នាមិនមែនទេញាតិអូនណាញាតិអូនដល់ហ្នឹងក្មេងក្មេងពូពូមីងនិញបងបងល្មមណាបងបើចាស់ដូចលោកយាយកៅជាងនេះចង់ជ្រុលហើយជ្រុលថងថាស្ដាប់ព្រះណ៎នេះក៏ស្វាយគុំដល់ហើយណាហ្នឹងដល់វែកជ្រុលហើយណាជ្រុលហើយបើយើងអត់តាន់ជ្រុលទេលោកយាយក៏ជ្រុលដែរឥឡូវឡើងគេហឋានបានន័យថាឡើងផ្ទះថ្មីតែថ្មីសួរបងស្រីថាជាង40ម៉ឺនមាន2ជាន់4បន្ទប់ហ្នឹងហើយហើយក៏ជាបរិយមួយដែលហឹកភ័ក្រគួរសមហ่าខ្ញុំមកចូលមកជាមួយលោកគេថាតាមផ្លូវជាប្រាប់លោកដល់ហ្នឹងផ្លូវចូលបរិយទៅសម្រាប់គ្មានផងបងមិនដូចផ្លូវចូលវត្តលោកថាមកពីផ្លូវចូលវត្តអត់មានអ្នកសម្អាតប្រាក់ខែណែបរិយមានប្រាក់ខែតាមយ៉ាងដែរប៉ិនបើសិនជាផ្លូវចូលវត្តអត់សម្រាមឬផ្លូវចូលបរិយល្អដែរណែនេះខ្ញុំណែស្អាតស្អាតល្អល្អអញ្ចឹងបើនិយាយពីឡើងគេហដ្ឋានអញ្ចឹងបានន័យថាគេហដ្ឋានហ្នឹងមនុស្សមិននៅហើយបុរាណពីដើមមកធ្វើអីក៏ដោយឲ្យតែថ្មីមិនចោលលោកឯងແມ່ນແນ່ຍົກສ້າງແຕ້ថ្មីໃຫ້ມົນໂຈມມະນົມົນໂລກປີດາມຫັ້ນນັ້ນຫັ້ນປີດາມຈັ່ງໂຈມມະນົມົນໂລກສໍາໃບຕະປ ্লাই ເຊືອປ ্লাই ເຊືອໄດ້ໄດ້ປ ্লাই ດະບົງອັດຮຽນຮົບໃຫ້ນະຍົກສົບຈິດຢູ່ໂຕໄປເກດໂລກປ ্লাই ថ្មីຖ້ມານັ້ນຫັ້ນປ ্লাই ຂ្នោປ ্লাই ສວາຍປ ্লাই ຕະບາຍອີ່ກະດາຈີກະດາមួយទៀតស្រូវយ៉ាងដែរស្រូវថ្មីដល់ដល់វគ្គបាត់ចា
អីទេអាមាមិនថាអីទេតែលើកដឹងក្តឹងខ្លាំងចេះអត់ទេកុំឲ្យវាបាំង speaker ឲ្យមកតែបាំងកាបាំងអីចឹងវាឡងមកវិញតែវាស្រឡះណែដាក់ងាកមកនេះមកដល់ហើយណែហើយមានអីយីលើកលើកលោសញ៉ោអានេះញ៉ោណែបាទណែអានេះគាត់សាកអីគាត់សាកនេះល្មមមកវាវិលអត់ដល់ណាមិញដល់ថ្មីអ្វីដែលថ្មីគឺត្រូវអ្នកឃើញលោកហ่ะស្រូវថ្មីចឹងដែរស្រូវថ្មីបុកស្រូវថ្មីក៏យកគេលោកដែរអញ្ចឹងបានន័យថាអ្វីក៏ដោយតែថ្មីគេអត់ចោលលោកទេគេនឹកឃើញលោកមុនគេហើយមានតំណមួយគេថាបើធ្វើផ្ទះថ្មីធ្វើកន្លែងនៅថ្មីមិនមុនលោកសុទ្ធមិននៅអត់សក់គេថាអញ្ចឹងអានឹងគេថាអាត្មាមិនដឹងទេណាគេថាអញ្ចឹងអញ្ចឹងដល់ធ្វើអីថ្មីត្រូវតែឆ្លងទាំងអស់ហ្នឹងតែចែកដីដាក់ខ្មោចអីហ្នឹងក៏ត្រូវឆ្លងដែរណាដាក់ខ្មោចសោះយកដាក់ខ្មោចអីក៏ត្រូវឆ្លងហោងអ្នកតាក៏ត្រូវឆ្លងហោងអ្នកតាថ្មីក៏ត្រូវឆ្លងកុដិទាសាលាឆាន់ឆ្លងផ្ទះហ្នឹងឆ្លងដែរណាឆ្លងគេធ្វើពិធីដើម្បីបាននៅសុខសេរីសុខសេរីតែតាមធម៌អាព្រះសម្មាសម្ពុទ្ធជាម្ចាស់ញាតិញោមមកនៅថ្មីអញ្ចឹងចង់បានសុខសេរីសុខស្ដីទៅបានធ្វើពិធីតែព្រះពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាដើម្បីសេចក្តីសុខនិងសេរីសុខស្ដីសម្រាប់គ្រប់ហោះអ្នកមានផ្ទះគ្រប់គ្រងអញ្ចឹងអាស្រ័យឈរទៅលើធម៌4យ៉ាងអញ្ចឹងញាតិញោមក៏ហោះមកបព្វជិតមែនទេខ្ញុំបព្វជិតអត់ផ្ទះក្រហមមានផ្ទះអញ្ចឹងពពុទ្ធថាធម៌របស់ក្រហមអ្នកមានផ្ទះអញ្ចឹងឥឡូវនេះខ្ញុំមានផ្ទះខ្លះអត់មានផ្ទះទេមានកុដកុដហ្នឹងបើគិតទៅកុដធំជាងផ្ទះខ្ញុំផងលោយណា2 3ជាន់ណាប៉ុន្តែវាខុសត្រង់ថាបើលោកសឹកទៅលោកកុដនឹងអត់បានខំរកសាងធៈធៈខំប្រមូលបច្ច័យញោមញោមដែលអាចារ្យប្រកាសមិញអញ្ចឹងប្រមូលធ្វើសើ610000ធ្វើសើ400000តែដល់សឹកសាក់យកតែក្បឿងមួយមើលរឿងឡើយអត់បានទេតែញោមលក់បានមែនទេអញ្ចឹងញោមនៅក្រោនបាជាងលោកធម្មតាលក់បានស្មានលក់អត់បានទេលក់រឿងបញ្ហាអញ្ចឹងព្រះអង្គលោកសំដែងអំពីសេចក្តីសុខរបស់ក្រហមដែលមានផ្ទះអញ្ចឹងឥឡូវមកនៅផ្ទះថ្មីសេចក្តីសុខយ៉ាងម៉េចឈរដែលលើធម៌4យ៉ាងទី1សច្ចៈទី2តមៈទី3ខន្តីទី4ចក្កៈតា4តា4យ៉ាងហ្នឹងនៅផ្ទះហ្នឹងសុខហើយហើយអំបាច់រនអ្នកបងបាយគ្រោះឬក៏បកំរោលអីទេព្រោះនៅក្នុងផ្ទះនីមួយនីមួយមានអ្នកថែរក្សាហៅថាទេពតារក្សាផ្ទះគ្រប់ផ្ទះណាញាតិញោមទេពតារក្សាផ្ទះណាដូចសម័យព្រះមានសិទ្ធិបណៈឈ្មោះថាអនាថាបិណ្ឌនោះញាតិញោមដែរលើកឈ្មោះគាត់ណាអនាថាបិណ្ឌឯកសិទ្ធិនោះទេពតាមិននៅតែផ្ទះទេនៅតាមខ្លោងទ្វារផ្លូវចូលផ្ទះគាត់3 4តណៈសិទ្ធិទេពតានៅទាំងអស់
ចាចាំមិនបានត្រូវទេវតាមកនៅពួកបុណ្យរបស់ទេវតាខ្លះគឺគេហៅភូមិទេវតាហ្នឹងគឺទេវតារក្សាភូមិផ្ទះយើងហ្នឹងបុណ្យគេវាត្រូវកើតនៅហ្នឹងកើតកើតចាំយើងម្ចាស់ផ្ទះហ្នឹងឯងដោយអាណាថាបិណ្ឌហ្នឹងមិនថាថាខ្លោនទ្វារទី1ក៏មានទេវតាខ្លោនទ្វារទី2ផ្លូវចូលផ្ទះគាត់ក៏មានទេវតាហើយដល់នៅផ្ទះគាត់តែម្ដងក៏មានទេវតាទេវតាកើតដោយណាកើតដោយបុណ្យរបស់គាត់តែត្រូវមកនៅផ្ទះរបស់ណាម្នាក់ឥឡូវបូរីគេធ្វើឲ្យអស់ទេវតាសិដាក់ពីឲ្យអស់មកបដាបដាហើយតែញោមម្ចាស់ផ្ទះថ្ងៃនេះមិនដឹងថាមកត្រូវទេវតាមួយណាទេដែលគេមកនៅថែរក្សាផ្ទះហ្នឹងឯងចឹងបានយើងធ្វើពិធីប្រាប់ថាអោទេវតាអ្នកមានរិទ្ធដែលខ្ញុំមើលមកឃើញសូមមកជួយថែរក្សាខ្ញុំផងខ្ញុំមកនៅផ្ទះថ្មីឃើញទេតែទេវតាហ្នឹងគេត្រូវតែមកព្រោះបុណ្យគេវាត្រូវតែមកចឹងឯងញាតិខ្ញុំដែលលើពាក្យមួយថារុក្ខទេវតាដែលលើរុក្ខទេវតាទេវតាដើមឈើណាទេវតាដើមឈើចឹងអានៅដើមឈើមានទេវតាដែរណាខ្ញុំមានទេវតាឲ្យរឿងព្រះពេលខ្លះព្រះអង្គសំដែងរឿងពិឃុកាប់ដើមឈើដាច់ដៃកូនទេវតាដែលនៅដើមឈើខ្ញុំធ្លាប់ឮដែរធ្លាប់ឮលោកទេណាហ្នឹងមានទេវតាចឹងនៅវត្តចេតពុនទេវតារក្សាដើមឈើនៅមុខគាត់មុខអីហ្នឹងពេលខ្លះត្រូវមកសុំព្រះអង្គថាគួខ្ញុំព្រះអង្គទៅនៅឯណាថាកុំអាលចាំសិនមានអ្នកខ្លះអញ្ចឹងព្រះអង្គថាចាំសិនហេតុអីបានចាំព្រះអង្គដោយសារនៅសល់7ថ្ងៃទៀតទេវតានោះអស់បុណ្យហើយអញ្ចឹងវាមាននឹងអត់មានម្ចាស់ណែឯងអាចទៅនៅបាននៅដើមឈើវាមានរបស់គេអញ្ចឹងផ្ទះយើងសើមានទេវតាប៉ុន្តែទេវតាដែលគេនៅគេថែយើងតើយើងមានខោ4មិញនេះបានគេថែណាញោមគេឲ្យសុខយើងគេតាមថែយើងហើយបើយើងអត់មានខោ4យ៉ាងហ្នឹងទេវតាគេអត់ថែយើងទេក៏ដូចភាសិតបុរាណលោកថាចង់ឲ្យទេវតាជួយតើជួយខ្លួនឯងគ្រប់លើនេះខ្ញុំណាទេវតាជួយយើងបានប៉ណ្ណេះយើងជួយខ្លួនឯងសិនទៅបានទេវតាជួយយើងបានបើខ្លួនយើងមិនជួយខ្លួនយើងទេទេវតាជួយអត់បានគាត់អត់មានរិទ្ធអីត្រូវមកជួយយើងបានក្រៅពីយើងជួយខ្លួនយើងចឹងគេមុនកើតទេវតាគេមានបុណ្យណាបានគេទៅកើតទេវតាគេមិនមែនអត់បុណ្យណាមនុស្សអកុសលណាទៅកើតទេវតាបានអត់ទេតើតែមនុស្សមានបុណ្យកុសលតើគេមិននៅគេតើតែនៅគេសង្គ្រោះជាមួយនឹងអ្នកមានបុណ្យដែរបើអ្នកនឹងអត់បុណ្យគេអត់សង្គ្រោះកើតទេញាតិញោមអត់សង្គ្រោះកើតទេអាមួយទៀតគេហៅអ្នករក្សាផ្ទះមួយទៀតគេហៅជំនាញផ្ទះហ្នឹងហើយមានញាតិញោមខ្លះគាត់ថាផ្ទះគាត់ពេលខ្លះឃើញគាត់យល់សពឲ្យឃើញអ្នកថែរក្សាផ្ទះគាត់ណាញាតិញោមធ្លាប់លើគេនិយាយតតគ្នាយ៉ាងនេះយ៉ាងហើយធ្លាប់ឃើញពេលខ្លះសម្រានទៅផ្ទះហ្នឹងដាក់មកភាំងទៅដូចឃើញស្លៀកពាក់សពុតសឹងឡាវសឹងចិនអីចឹងសក់ករេសក់ធំជាកេះអីចឹងឃើញមកភាំងហ្នឹងបានតែអូនេះពួកហ្នឹងគាត់អ្នករក្សាផ្ទះយើងចឹងយើងត្រូវដឹងថាពួកគាត់មានបើពួកគាត់មានតើយើងធ្វើធម៌រក្សាធម៌ដោយពុទ្ធធម៌របស់គ្រហស្ថអ្នកមានផ្ទះចឹងឥឡូវញាតិញោមមានផ្ទះធ្វើអីដើម្បីសំរុំទៅលើការរស់នៅផ្ទះសេចក្តីសុខរបស់យើងទី1សច្ចៈ
សច្ចៈនេះគឺពិតទៀងត្រង់មិនវិជ្ជវេនឹងធររបស់កុហកហើយព្រោះអីព្រោះការទៀងត្រង់នេះមិនវិជ្ជវេនេះជាសេចក្តីសុខក្នុងគ្រួសារផងរវាងឪពុកម្ដាយរវាងកូនរវាងប្តីប្រពន្ធកាលណាយើងមិនស្មោះត្រង់គ្នាសេចក្តីសុខអត់មានទេមិនចឹងទេញាតិយោត្រូវការស្មោះត្រង់គ្នាសច្ចៈទៀងត្រង់ហើយបើប្រពន្ធក៏មិនស្មោះកុហកភូតផលប្តីដឹងប្តីខឹងបើប្តីហ្នឹងកុហកភូតផលប្រពន្ធដឹងប្រពន្ធហ្នឹងខឹងហើយសេចក្តីសុខឯណាសម្រាប់កុហកអត់មានទេអញ្ចឹងសច្ចៈនេះចាំបាច់ណាស់សច្ចៈទៀងត្រង់ស្មោះត្រង់នឹងអ្នកមានផ្ទះណាស្មោះត្រង់ហើយដល់ស្មោះត្រង់គ្នាកុំថាឡើយអ្នកនៅក្នុងផ្ទះថ្មីអ្នកផ្ទះដែលជាប់ផ្ទះថ្មីហ្នឹងបើស្មោះត្រង់គ្នាទៅវិញទៅមកសុខជាមួយនឹងអ្នកជិតខាងទៀតញាតិមើលតាមស្រុកស្រែជាការផ្ទះខ្លះរបងជាប់គ្នាអត់ត្រូវគ្នាទេណាញាតិក្លាប់ជួបហ៎ក្លាប់ឃើញណាហ្នឹងអត់ត្រូវគ្នាទេផ្ទះរបងជាប់គ្នាអត់ត្រូវគ្នាហើយកុំថាយើងលោយហើយកុំថាគាត់អន់ណាគឺអន់ទាំងពីរណាអន់ទាំងពីរមិនយើងថាអញល្អគាត់នោះមិនល្អកុំតែចេញពាក្យតែឆ្លោះគ្នាមានណាល្អទេគឺសិតតែអន់នៅទាំងពីរណាអន់នៅទាំងសងខាងណាប្តីប្រពន្ធក៏ដែរបើថាឆ្លោះគ្នាគ្មានមកថាប្តីនឹងល្អទេគឺវាអន់នៅទាំងពីរនោះបានឆ្លោះគ្នានោះបាទអញ្ចឹងបើយើងនិយាយអំពីផ្ទះអ្នកចិត្តខាងដែលមិនត្រូវគ្នាដោយសារវាអត់ពាក្យសច្ចៈហ្នឹងឯងវាអត់អាសច្ចៈវាចូលចិត្តអាឆ្កឹះឆ្កៀលអុចអាលលើកកំហុសលើកទោសត្រឡប់ទៅត្រឡប់មកទៅវិញទៅមកហ្នឹងធ្វើឲ្យរឿងហ្នឹងវាលៀតពណ៌គ្នាទៅវិញទៅមកអ្នកចិត្តខាងពាក្យច្រើនអត់ត្រូវគ្នាដោយសារចិត្តឯងអញ្ចឹងមិនមែនដើរតួនាទីជាធម៌របស់ក្រហាស់ទេចឹងកុហកទាំងសងខាងហ្នឹងតើអញ្ចឹងដែរណាញោមអាហ្នឹងសុខហ่ะបើសច្ចៈហ្នឹងគឺពិតទៀងត្រង់សុខហើយមែនទេញោមត្រីប្រពន្ធបើគូគ្នាក៏មិនសុខដែរមែនទេញោមឡោះលាក់បានថ្ងៃនេះតែមិនប្រកាសដល់ឆ្នាំក្រោយលាក់បានទេណាលាក់បានថ្ងៃនេះក៏មិនប្រកាសថា10ឆ្នាំទៀតលាក់បានទេណាហ្នឹងក្នុងរឿងចិនគេថាមិនគ្មានឡើយអាចកំបាំងមិនអញ្ចឹងញោមមានឡើយអាចកំបាំងចឹងជីវិតប្តីប្រពន្ធគ្រួសារនៅក្នុងផ្ទះដូចគ្នាទៀងត្រង់ដោយសច្ចៈនេះគឺបកប្រកបណាស់នឹងនាំមកសេចក្តីសុខសម្រាប់ក្រហាស់អ្នកមានផ្ទះគ្រប់គ្រងនឹងសង្ខេបខ្លីៗទី1ទី2បន្ទាប់ពីសច្ចៈគឺតមៈតមៈនេះប្រែមកថាទូលមានចិត្តទូលមានខ្លួនឬហៅសង្កត់ចិត្តតមៈហ្នឹងណាទូលមានអប់រំសម្របសម្រួលទៅតាមកលៈទេសៈព្រោះមនុស្ស1ចិត្ត1តែមនុស្ស2មិនមែនចិត្ត1ទេណាមនុស្ស1ចិត្ត1មនុស្ស2ចិត្ត2យើងគិតក៏មិនប្រកាសថាអ្នកនោះគិតក៏ដូចយើងទេម្នាក់នោះអាចគិតខយើងទៅកើតមិនប្រកាសថាគាត់ព្រមទៅកើតមកយើងទេឯគាត់ទៀមទាត្រឡាច់ចឹងតើតាហាត់ពុតលុតដំកុំចង់ឲ្យគេតាមយើងក៏កុំចង់ឲ្យយើងតាមគេរហូតប្តីកុំចង់ឲ្យប្រពន្ធតាមរហូត
ឯប្រពន្ធក៏មិនគោះគាត់បីទៀមទៀបប្តីឲ្យតាមរហូតដែរតែមុននឹងតាមយើងរៀនសង្កត់ចិត្តថាតើគួរនឹងធ្វើកម្រិតណាទាំងពីរអ្នកក្នុងគ្រួសារទាំងអ្នកនៅក្នុងផ្ទះទាំងអស់គ្នានឹងពេលខ្លះមិនមែនអានខ្ញុំមេគ្រួសារណាខ្ញុំថាកើតមានណាហើយបកាយមិនខ្ញុំមែនពេលខ្លះយើងអ្នករលុយថាទៅកើតគេអត់បកាយមែនប៉ុន្តែមិនមែនប្រកាសថាឲ្យតែទៅកើតហើយត្រូវតែទាំងអស់ទេសំបីនាយករដ្ឋមន្ត្រីប្រធានាធិបតីនៃប្រទេសណាមួយក៏ដោយមិនមែនប្រកាសអត្តនោមខ្លួនឯងទេតើសួរនាំច្បាស់លាស់បានសម្រេចមែនទេញាតិអូនអញ្ចឹងនៅក្នុងក្រុមគ្រួសារអញ្ចឹងដែរត្រូវការហាត់ពត់ចិត្តសង្កត់សង្កិនចិត្តរៀនអប់រំរៀនធ្វើចិត្តឲ្យវាសម្រួលទៅតាមគ្នាទៅបានសេចក្តីសុខនឹងបើកើតមានពីមុនយើងនៅតែឯងឆេវឆាវឬក៏យើងនៅកអាផ្ទះខ្ទមមកអាផ្ទះឈើធម្មតាយើងឆេវឆាវចានត្រូវហោះហោះវើបុកអួយប្រាវបៃខ្ទេចអាយ៉ាសាក់ទេណាត្រាំតិចអរិយនឹងមកក្ដុងមកក្ដុងញ័ររួចបាទអញ្ចឹងកាលយើងនៅផ្ទះឈើអត់តានមានផ្ទះថ្មីអញ្ចឹងហោះវើវើប្រាវសំមិនមានអីបន្ទះថ្មីចេះស្ដាយផ្ទះណាញាតិញោមថ្លៃអា40ម៉ឺនជាងនោះពីចឹងឥឡូវបើយើងអត់មានការអត់ធ្មត់ប្រាវចុះប្រាវឡើងខ្ទេចខ្ទីអស់ខូចផ្ទះអស់អ្នកខ្លះខឹងខូចណាញោមខឹងវាយខឹងខូចទោសៈហ្នឹងអត់មានការអត់សកត់ចិត្តហ្នឹងខូចអស់ផ្ទះស្លឹកអីតើត្រូវនេះដុតខ្ទេចខឹងតែបើផ្ទះថ្មយើងនៅខឹងគ្នាទៀតយើងខ្វះការអប់រំទៀតអញ្ចឹងក្រហាស់មិនមានសេចក្តីសុខទេហើយទេវតាដែលអាត្មាថាទេវតានៅផ្ទះហ្នឹងបើយើងក្តៅកាហាយរហូតទេវតាអត់សូវនៅផ្ទះហ្នឹងទេចាំចូលទៅដើរលេងនោះកោះពេជ្រចាំធ្វើម៉េចបើនៅផ្ទះអាម្ចាស់ផ្ទះឆ្លោះគ្នាម្លឹងម្លាស់អាណាទៅនៅសោះទេវតាដើរទៅវត្តព្រែកលៀបអីបាត់អញ្ចឹងណោះទៅចូលយុវ៉ាទៅអីណាយកខ្យល់អាកាសមកគាត់ទៅមកវិមានខ្លួនឯងទៅលឺតែឈ្លោះគ្នាអញ្ចឹងទេវតាអស់អស់អាកាសតាមថែរសាហ្នឹងណាញាតិញោមណាញាតិញោមញាតិញោមយល់ទេហ្នឹងទេវតាក៏ធុញដែរណាមិនមែនគេមិនធុញទេតែពេលខ្លះញាតិញោមដែលលឺឯងដែលលឺលោកទេនៅវត្តចេតពុនណាពេលណាភិក្ខុសង្ឃលោកមុនទៅទេវតាត្រូវកូនចោះត្រូវនាំស្អីស្អីចោះហ่าមួយទៀតទេវតានៅទេហនាតបិណ្ឌដល់ពេលប្រសងទៅទេវតាចោះយូរទៅទេវតាហត់ហត់ទៅប្រាប់សិទ្ធិឈប់មុនលោកមកទៅក្រហើយស្អាតសិនទៅគាត់ហត់ដែរណាទេវតាចូលបុណ្យវាទៀបជាងប្រសងដល់ប្រសងមកទេវតាចោះដូចគ្នាអញ្ចឹងទេវតាហ្នឹងក៏មានអំណាចមានឫទ្ធិវាមិនដល់អ្នកសម្បោបុណ្យដូចគ្នាណាញោមចាំបើយើងក្តៅកាហាយយើងឈ្លោះគ្នារហូតដោយថ្មដែរពេលខ្លោខ្ជិលបដោយតាមតណើហ្មងបើថាផ្ទះមិនទាន់ឆេះជួយដុតទៅឆាប់ឆេះហ្មងអាហ្នឹងពេលខ្លោវាអញ្ចឹងតែបើយើងអ្នករក្សានៅតមៈហាត់ពុតលុតដំខ្លួនឯងឲ្យល្អហើយសេចក្តីសុខមានហើយក្នុងគ្រួសារទេវតាក៏សាទរយើងដែរមែនទេញាតិញោមណោះណាមួយទៀតទី3សង្ខេបសង្ខេបទី3ខន្តីអត់ធន់អត់ធ្មត់
្មានមនុស្សណាទៅអត់ធ្មត់អត់ធ្មត់ក៏គេមានព្រំដែនដែរប៉ុន្តែគេត្រូវអត់ធ្មត់មនុស្សយើងមិនមែនព្រះស៊ីម៉ង់ណាព្រះស៊ីម៉ង់ចង់ប្រវល់លោកតាណាក៏លោកមិនថាមនុស្សណាមនុស្សណាប្រវល់មិនបានទេតែកន្លែងខ្លះក៏យើងគួរនឹងអត់ធ្មត់បានមែនទេញោមណាប៉ះឆាវប៉ះឆាវប៉ុន្តែកុំឆាវច្រើនពេកកន្លែងខ្លះកុំអាធំសិនជាផ្សេងអាមាត់យើងហ្នឹងណាធ្លាប់តែម៉ាំងប្រាវមកកុំអាកន្លែងខ្លះធំសិនមាត់ហ្នឹងណាធំសិនហ្នឹងរក្សាមាត់ហ្នឹងបានក្រៃលោកក៏សុខដែរណាញោមបើថារក្សាមិនបានហេសុយវាអន្តរាយដល់សាមមាត់ដូចសັດដែរវាបែកស្នោករក្សារឿងមាត់ហ្នឹងដែរវាធ្លាក់ទៅលើចុងថ្នោតទៅស៊ីកាក្អែកហ្នឹងក៏ហ្នឹងនោះញញុំដឹងតែកណ្ដឹងហ្នឹងហើយឡើងទៅស៊ីកានោះមានស្អីដោយសារមាត់ហ្នឹងវាលពឹសវែកហ្នឹងមិនធ្លាក់ពីលើហ្នឹងមកបែកស្នប់ដល់រាល់ថ្ងៃអញ្ចឹងមនុស្សយើងពេលខ្លះអាមាត់យើងវាទៅហើយប៉ុន្តែធំបានបើអត់ធន់បានណាខន្តីបានធំសិនដើម្បីសេចក្តីសុខឬប្តីប្រពន្ធដូចបុរាណថាអញ្ចឹងចានក្នុងរាវពេលលែកអីនឹងតកិច្ចមែនទេញញុំមកពីអីមកពីយើងដាក់វាអត់សូវថ្នមបើវាតិចណាស់តែបើដាក់វាតាមលំដាប់លំដោយថ្នមបន្តិចទៅចាននឹងមិនសូវតិចគ្នាទេអញ្ចឹងមួយនេះអត់ធ្មត់មួយនេះក៏អត់ធ្មត់អត់សូវប៉ះគ្នាទេមែនទេញ៉ែញោមហើយមនុស្សយើងណាចិត្តយើងរាល់ថ្ងៃអត់ដូចគ្នាទេណាញោមអត់ដូចសកម្មភាពហ្នឹងទេថ្ងៃនេះសុបាយចិត្តស្អែកមិនប្រកាសថាយើងសុបាយចិត្តទេអញ្ចឹងអាថ្ងៃនេះសុបាយចិត្តថ្ងៃនេះខាងនេះក៏សុបាយចិត្តក្នុងផ្ទះហ្នឹងសុខហើយប៉ុន្តែមិនប្រកាសថាស្អែកអារម្មណ៍យើងចឹងដដែលណាអារម្មណ៍មួម៉ៅអារម្មណ៍រឿងនេះផ្សេងរឿងនោះផ្សេងខាងនេះចឹងដែរអត់ដឹងរឿងដែរខំបងចឹងថ្ងៃហ្នឹងបើស្អីវាខ្មោចចូលស្អីវាថ្ងៃហ្នឹងឆ្លោះប្រាថ្ងៃនេះញាតិយកដោយសារអីខ្វះខន្តីអំណត់អញ្ចឹងបើយើងដឹងថាអារម្មណ៍វាមួម៉ៅមកខាងត្រជាក់តិចទៅមកខាងរៀងក្តៅមែនតែមកខាងត្រជាក់ទៅរឿងខ្លះក៏មិនគួរនឹងស្ដីនៅក្នុងពេលនឹងភ្លាមដែរនឹងយើងនៅផ្ទះមួយគ្នាញាតិញោមយល់ហើយមែនទេញោមដោះរឿងខ្លះនិយាយអត់តបានទេកុំអាធំសិនប៉ាន់ចាំមើលរឿងត្រជាក់តិចចាំមើលនិយាយអាណានេះម្ដងតែអាពេលហ្នឹងកុំអាលតែនិយាយបែកកៅតែនិយាយហេសោណែឈើអីប្រមាណហេសោខ្ទេចខ្ទីអត់អាតាំងអីហ្នឹងអត់បានទេកុំអាលនិយាយរឿងខ្លះទ្រាំបានទ្រាំសិនណាតែចាំមើលគាត់រឿងត្រជាក់តិចតែឯងយកបងនិយាយស្ដីយកមកស្ដីមិនក៏អត់ខឹងដែរព្រោះគេត្រជាក់បាត់ហើយណាតែនេះញោមញោមមានប្តីប្រពន្ធហ្នឹងឯងអាមែនមានប្តីប្រពន្ធឯងស្មាតែកំឡោះចេះមែនទេញោមណាប៉ុន្តែជីវិតគ្រួសារព្រះអង្គថាអ្នកមានផ្ទះគ្រប់គ្រងគឺអញ្ចឹងសុខហើយតែបើអត់មានអំណត់ទេអត់សុខទេញាតិញោមអត់មានសេចក្តីសុខទេហើយរឿងច្រើនណាលោកសង្ឃថ្មប្រាប់ញាតិញោមមិនតែលោកសង្ឃអត់ស្អីមានកង្វល់ទេបើកសាងស្អីស្អីហើយអស់ហើយហើយបើសឹកហើយទឹកគ្មានទៅទៀមទៀមមកវិញទេຕົកសម្បត្តិសាធារណៈសម្បត្តិសាសនាតែញោមរឿងកង្វល់ច្រើនណាស់រឿងគ្រួសារគ្រួសារយើងគ្រួសារខាងប្តីខាងសាច់ថ្លៃខាងប្រពន្ធខាងសាច់ថ្លៃរឿងគ្រួសារផងខ្លួនឯងឈឺផងមួយទៀតជាពាក់គេផងមួយទៀតរឿងបោះមែននេះបកបញ្ហាផងមួយទៀតរកទទួលទានមិនសូវបានចំណេញអីផងខាតផងគេបោកផងគេជាពាក់មិនសងផងសំចូលគ្នាសេចក្តីសុខណាមមានញោមអត់មានទេ
មែនទេញាតិញោមហើយបើយើងបដោយទៅតាមនឹងណាអូបែកផ្សាយលើណាចឹងពេលខ្លះអំណត់ខន្តីអត់ធ្មត់ដើម្បីទទួលបាននូវសេចក្តីសុខសម្រាប់ផ្លូវចិត្តនិងគ្រួសារហើយនឹងផ្ទះធំតំណខ្ពស់របស់យើងនឹងផលមែនទេញាតិញោមទី4ទី4ចក្រលះបរិច្ចាគគួរចេះធ្វើទានខ្លះផងកុំកណាញ់ពេកនេះបើនៅស្រុកអំពេញឥឡូវវាប្រែប្រួលជាងមុនហើយបើយើងនិយាយទៅតាមស្រុកស្រែស្រុកអំពេញឥឡូវពេលខ្លះផ្ទះយើងនៅផ្ទះគេណាស់អត់សូវស្គាល់គ្នាទេណាញោមចាឥឡូវចង់ដូចស្រុកគេអាត្មាទៅអូស្ត្រាលី6 7ខែជាប់គ្នាអាផ្ទះជាប់គ្នាណាស់អត់ស្គាល់គ្នាហើយវត្តនៅស្រុកនោះវត្តប៉ុនផ្ទះយើងអាត្មានៅវត្តចឹងទៅហើយផ្ទះជាប់លបនោះមានផ្ទះមិនដែលឃើញអ្នកនឹងផងគឺឡានគេចូលបាត់គេមិនដែលមកខោសួរយើង6 7ខែគេកុំថាឡើយ6 7ខែនៅនឹង4 5ឆ្នាំតែមិនដែលសួរគ្នាម៉ាក់ឥឡូវនៅពេញចឹងណាចិត្តហ្នឹងណាមែនទេញ៉ែនោមណាអើកណថាឃើញគ្នាចេះខ្លះចឹងនិយាយទៅអីទៅថាមិននេះទេអ្នកនៅនេះនៅនោះក៏មិនស្គាល់គ្នាចឹងដែរតែបើយើងនិយាយពីការឲ្យទៀនយើងមើលទៅតាមស្រុកស្រែជាការជួយរបတ်ពីសម័យមុនកណ្ដាយើងចេះចែករំលែកញាតិយើងគេស្រឡាញ់យើងច្រើនហើយប៉ិនកុំចែកខ្លាំងពេកចែកល្មមល្មមកុំចែកជោះចែកល្មមល្មមសឡោហុចមួយចានទៅសុខស្រាប់មែនទេញាតិញោមហុចមួយចានទៅនោះមួយចានទៅហើយនោះគេស្លោវិញគេហុចឲ្យយើងវិញមកដូចមានអារម្មណ៍ថានៅក្នុងភូមិហ្នឹងសប្បាយគ្នាមកញាតិញោមមកអំពីយើងចេះចែករំលែកមានក្រសំខាន់រឿងការបរិច្ចាគដោយពុទ្ធលោកសំដែងថាធម៌របស់កុហកនាំឲ្យមានសេចក្តីសុខចេះចែកផងកុំប្រមូលញប់ពេលគេមានទុក្ខទៅជួយរំលែកទុក្ខគេពេលគេមានអាសន្នយើងជួយសស្រាក់សស្រាំគេនេះបាទពធហ្នឹងឯងនៅអញ្ចឹងតាមសុខសេរជាការគេធ្វើទានសង្គ្រោះគេហៅសង្ឃៈនោះញប់ឈឺឬក៏ពិបាកទៅអាចារ្យមេវេនមេភូមិគេក៏រៀបចំធ្វើសង្ឃៈដាក់មីក្រូទៅហើយគេប្រកាសនរណាមានសទ្ធាយកលុយមកជូនគាត់ដើម្បីយកគាត់ទៅពេទ្យហើយដល់ហើយមើលឃើញអញ្ចឹងយើងធ្លាប់ទៅគេមកយើងក្កឹកក្កេងតែយើងមិនដែលទៅគេយើងធ្វើទានសង្គ្រោះដែរបាន10 20ម៉ឺនគេទានសង្គ្រោះដែរបាន2 3លានអាហ្នឹងយើងគួរគិតថានឹងប្រហែលជាមកពីខ្ញុំមិនមានការបរិច្ចាគហើយមែនទេញាតិនោះដូចគ្នាអញ្ចឹងជីវិតគ្រួសារអ្នករស់នៅសង្គមមនុស្សដូចគ្នាតើតមានការលះបង់ត្រប់ធនធ្វើទានខ្លះដើម្បីបង្ហាញនៅភាពចិត្តល្អជាភាពសាមគ្គីធម៌រវាងក្រហះនិងក្រហះផងដែរសរុបមកវិញ4យ៉ាងនេះគឺជាធម៌របស់ក្រហះអ្នកមានផ្ទះណាញាតិញោមណាចង់ឲ្យនៅផ្ទះនឹងសុខល្អចង់ឲ្យទេវតាស្រឡាញ់យើងរក្សាតែ4យ៉ាងហ្នឹងទៅទេវតាស្រឡាញ់យើងហើយជួយថែរក្សាយើងហើយសច្ចៈទៀងត្រង់តម្លាក់អត់ស្មុតចិត្តសក្ខន្តីចេះអត់ទ្រាំចក្កៈចេះលះបង់បរិច្ចាគទៀននេះឡើងគេហដ្ឋានថ្មីសេចក្តីសុខនឹងមានហើយទេវតាតាមថែរក្សាយើងហើយសូមអនុមោទនាហ្នឹងហើយចប់ហើយណាតែនឹងចាស់ទុកឲ្យគេបើកបាស់គេលោអីបានស្រួលផងការសំដែងធម្មទេសនាប្រមាណប៉ុណ្ណេះលើខ្វះយ៉ាងណាញាតិញោម20តោះច
ជូនពរជ័យបងស្រីនិងក្រុមគ្រួសារទាំងអស់ឡើងកិច្ចអធានថ្មីសិរីសួស្តីសេចក្តីសុខគ្រប់ពេលគ្រប់វេលាកបីអខានឡើយសូមអនុមោទនាមុនពេលព្រះអង្គបរិនិព្វានណាញោមព្រះអង្គត្រាស់ជាមួយនឹងអនន្តថាមនាលអនន្តការងារណាមិនតន់សម្រេចចូលញ៉ាំងការងារនោះឲ្យសម្រេចដោយសេចក្តីមិនប្រមាទឃើញទេញោមញាតិញោមអើយព្រះអង្គផ្ដាំអនន្តថាអញ្ចឹងការងារណាមិនតន់សម្រេចចូលធ្វើការងារនោះឲ្យសម្រេចចោះដោយសេចក្តីមិនប្រមាទអប្រមាទទេអ្នកសម្បាទេថាធ្វើឲ្យហើយដោយសេចក្តីមិនប្រមាទព្រោះសេចក្តីមិនប្រមាទគឺជាផ្លូវដែលនាំមកនៃការរួចចាកទុក្ខសេចក្តីមិនប្រមាទជាផ្លូវនាំឲ្យមិនស្លាប់ទៀតនោះសេចក្តីមិនប្រមាទណាញោមមិនស្លាប់ហ្នឹងមិនមែនមិនទៅណាទេមិនស្លាប់ហ្នឹងបានតែមិនស្លាប់នៅគុណធម៌មិនស្លាប់នៅអំពើអាក្រក់ដែលយើងបាត់មិនធ្វើហើយយើងសាងល្អវាតាំងនៅរហូតអំពើអាក្រក់ដែលយើងតាំងចិត្តថាមិនធ្វើពីអត់មកបៀតបៀនយើងឃើញទេអញ្ចឹងសរុបមកថាតន់យើងនឹងមានជីវិតរស់នៅជាមួយគ្នាសាងល្អដាក់គ្នាហើយមែនទេញាតិញោមហើយបើដូចស្លាប់អញ្ចឹង7ថ្ងៃអញ្ចឹងយើងមកសុំកម្លាំងទោសគាត់គាត់អត់ដឹងទេណាម៉ែអើយសុំទោសកូនខុសហើយគាត់អត់ដឹងទេពុទ្ធព្រះអង្គត្រាស់ថាអចិរង្គវតិយង្កាយយោបតវងអតិសេសតិឈុតធោអបិតវិញ្ញាណោនិរដ្ឋង្គវកលង្ករង្គកាយនេះអត់នៅយូរទេបើវិញ្ញាណទៅបាត់កាយនេះក៏ដល់នៅការដែលដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់រប្រយោជន៍គ្មានអញ្ចឹងបើយើងមកសុំទោសកុលអស់អត់លឺទេមែនទេញោមញាតិញោមសុំទោសកុលអស់លឺដែរអត់ទេសុំទោសមិនក៏មិនដឹងដែរហើយយើងចាំដល់ពេលថ្ងៃមួយដោយគាត់ជាកុលអស់ហើយមកសុំទោសបាននៃសេចក្តីយ៉ាងម៉េចអត់លឺអត់ដឹងហើយសុំក៏អត់ប្រយោជន៍មែនទេញោមទាំងអស់នេះហើយដែលព្រះអង្គឲ្យសត្វលោកនឹងមានមេត្តានឹងគ្នាមានករុណានឹងគ្នាចេះសន្តោសគ្នាចេះអព្យាស្រ័យគ្នាក្នុងការរស់នៅមិនបានន័យថាពុទ្ធសាសនាឲ្យតែចាប់ផ្ដើមនិយាយរឿងតែជាតិមុខរហូតមែនទេបាទរឿងជាតិមុខគឺជារឿងបន្ទាប់ប្រសំពីអ្វីដែលយើងគិតពីបច្ចុប្បន្ននេះទៅទេមែនទេញោមទឹកចិត្តស្នេហាកັບឆ្កាវណ្ណៈទឹកជន់ហោចៈទម្លាក់ច្រាំងដីផ្លូវចាស់បាត់ទៅបង្កើតផ្លូវថ្មីមនុស្សនឹងផែនដីនរណាជាម្ចាស់អតីតអស់ទៅតែនៅសល់បច្ចុប្បន្នអនាគតមកតាន់តសល់អ្វីខ្លះចុងក្រោយគឺស្លាប់ចោលកាយស្រឡះនរណាជាម្ចាស់យូរណាស់មកហើយ
ញាតិញោមអើយអ្នកណាជាម្ចាស់យូរណាស់មកហើយឃើញទេទឹកចិត្តស្នេហាអាចកាប់ឆ្កាវណ្ណៈទឹកជន់ហូរទៅអាចបុកច្រាំងដីឲ្យបាក់ផ្លូវចាស់បាត់ទៅតែគេបង្កើតផ្លូវថ្មីប៉ុន្តែចុងក្រោយថាមនុស្សនឹងផែនដីនរណាជាម្ចាស់ប៉ុណ្ណឹងសពថ្ងៃឆ្លោះដណ្ដើមគ្នាប្រហាគ្នាភាកច្រើនដោយសារតែដីនឹងមកមែនទេញោមដីនឹងតែមកលឹះមកចំអាមបានលឹះមកទឹកបានទេដីនឹងមកឃើញទេប៉ុន្តែយើងត្រូវចាំតែយើងមិនមែនជាម្ចាស់របស់ដីទេយើងមិនមែនជាម្ចាស់ដីទេដីជាម្ចាស់យើងចុងក្រោយដីនឹងយើងត្រូវនៅតម្កល់លើដីនឹងហ្មងមែនទេញោមអញ្ចឹងត្រង់ហ្នឹងដែលយើងត្រូវគិតថាចុះបើដើម្បីសេចក្តីសុខម្នាក់រឿងអីយើងអត់មានមេត្តាដាក់គ្នាដើម្បីយកឈ្នះយកចាញ់គ្នាដើម្បីអីបើមុននឹងក្រោយយើងត្រូវបាត់បង់លះបង់ហើយយើងចេញទៅដូចតែគ្នាហ្នឹងរឿងលមមលមមយើងមិនស្រួលហើយដើម្បីរស់នៅបានស្រួលសុខ70 80ឆ្នាំយើងត្រូវបាត់បង់ពេលហ្នឹងយើងត្រូវបាត់ទៀតទៅហើយមែនទេញោមណាណាញោមណាអតីតអស់ទៅនៅសល់បច្ចុប្បន្នអនាគតមកតាន់តសល់អីខ្លះឃើញទេចុងក្រោយគឺស្លាប់ចោលកាយស្រឡះនរណាជាម្ចាស់យូរណាស់មកហើយអតីតបាត់ទៅតែវានៅសល់បច្ចុប្បន្នចុះអនាគតមកតាន់តមានអីសល់ខ្លះឥឡូវអតីតកាលវាបាត់ហើយបានត្រឹមតែមកក្តីសម័យបានត្រឹមតែមករលឹកនឹកឃើញហើយឈឺចាប់ប៉ុណ្ណឹងឯងរឿងមិនសូវគប់ចិត្តឈឺចាប់រឿងណាគប់ចិត្តញុំសបាយម្នាក់ឯងនៅពេលដែលយើងរំលឹកអនុស្សាវរីយ៍ផ្សេងផ្សេងពីអតីតកាលមកមែនទេញោមញាតិញោមនឹកអនុស្សាវរីយ៍ពីអតីតកាលមកចំកន្លែងណាកំសត់យំម្នាក់ឯងផ្លែសិនចំកន្លែងណាខឹងខឹងមកផ្លែសិនតែរឿងហ្នឹងវាក៏ឡងផុត10ឆ្នាំហើយ20ឆ្នាំហើយឃើញទេរឿងខ្លះអង្គុយនឹកឃើញនឹកស្នោះអ្នកដែលស្លាប់ទៅប្រសិនបើចាប់ផ្ដើមប្រើពាក្យប្រសិនណាប្រសិនបើខ្មោចម៉ែមិនតាន់ស្លាប់កូនប្រហែលជាមិនឲ្យម៉ែលំបាកឡើយកាលនោះម៉ែលំបាកណាស់ប្រសិនណាដល់ពាក្យប្រសិនមែនទេញោមណាប្រសិនបើឪខ្ញុំមិនតាន់ស្លាប់ពេលនេះខ្ញុំឲ្យឪខ្ញុំពិសាឆ្ងាញ់ឆ្ងាញ់ប្រសិនទៀតឃើញទេញោមប្រសិនបើឪបានមើលឃើញកូនម៉ែបានមើលឃើញកូនមានធូធាសម្បត្តិមិនដឹងគាត់សប្បាយយ៉ាងណាអានឹងនៅចាំពាក្យបើសិនអញ្ចឹងយើងវាមានវិបដិសេរីណាញោមមែនទេញោមពីព្រោះយើងអត់តានបានធ្វើនៅពេលដែលយើងមិនតានបានតាណាឪពុកម្ដាយមិនតានបានតាណាញាតិមិនតានបានតាណាយើងអត់ព្រមធ្វើឲ្យហើយហើយដល់ពេលថ្ងៃមួយនៅចាំតែចាំពេលណាដែលយើងធូរ
ចាំពេលណាដែលយើងមានចាំយើងធ្វើពេលនោះបាត់បង់អ្វីៗគ្រប់យ៉ាងហើយចាប់ផ្ដើមប្រាពាក្យថាប្រសិនបើមែនទេញោមណាហើយប្រសិនបើមានអីបានត្រឹមតែមកសំណោះនឹកឃើញទៅខូចចិត្តរឿងប្តីប្រពន្ធយ៉ាងណាឆ្លោះគ្នាប្រើអំពើហិង្សាវាយតតធៈធ្លាយដល់លែងលះគ្នាហ៊ឹមបើសិនជាកាលនោះមិនអញ្ចឹងបែបមិនដល់អញ្ចេះទេឃើញទេអាហ្នឹងមិនហ្នឹងចាប់ដើមត្រាពាក្យបើសិនណាបើសិនណាអញ្ចឹងអតីតៈហ្នឹងវាផុតដែរប៉ុន្តែអ្វីដែលយើងត្រូវគិតគឺគិតបច្ចុប្បន្ននៅពេលនេះញាតិញោមដែលច្រើនអ្នកទៅកាន់ទីអារាមអ្នកធ្វើបុណ្យអីភិក្ខុច្រើនមិនសូវខ្វល់រឿងបច្ចុប្បន្នទេគិតតែសុំឲ្យបានសុខជាតិក្រោយឲ្យបានរូបសម្រស់ស្អាតជាតិក្រោយឲ្យរៀនចេះគាត់ចិត្តគិតតែជាតិក្រោយឥឡូវអត់ប្រងគិតឲ្យហើយមែនទេញោមហើយញោមអញ្ចឹងដែរញោមចាស់ចាស់ទៅវត្តសុំអញ្ចឹងដែរសុំឲ្យកូនរស់ស៊ីមានសុំឲ្យកូនបានសុខអាហ្នឹងសុំអត់បានទេមែនទេញោមសុំបានដែរកូនហើយរស់ស៊ីមានព្រះអង្គហើយជួយថែកូនឲ្យមានមិនដែលមានព្រះអង្គណាតាមថែព្រះសម្មាសម្ពុទ្ធព្រះនៅពីនជាង2000ឆ្នាំហើយហើយព្រះអង្គទៅនៅពីនព្រះអង្គអត់មកវិញទេអត់មានកំណើតត្រូវចាប់បន្តទៀតទេត្រូវចុតិបរិសន្ធិទេតើព្រះអង្គឲ្យណាមកតាមជួយញោមរស់ស៊ីមានមិនចឹងហ្នឹងញោមអញ្ចឹងអ្វីជារឿងធៀបជាក់ស្ដែងពិតប្រាកដបច្ចុប្បន្នភាពនេះសុំឲ្យធ្វើល្អសុំឲ្យសាងល្អតើយើងនឹងសាងល្អហើយនៅតែប៉ុណ្្នឹងតើសុំឲ្យខ្ញុំបានសុខតើខ្ញុំនឹងសាងសេចក្តីសុខដែរអត់សុំឲ្យខ្ញុំមិនមានពៀតើយើងសាងពៀដែរអត់សុំឲ្យខ្ញុំកុំឲ្យវិនាសប្រត់ប្រាស់តើយើងអាចប្រឆាំងជាមួយធម្មជាតិបានដែរអត់វាអត់មានត្រង់ដែលវាអត់មានដូច្នេះបានយើងរៀនរស់ជាមួយនឹងការពិតមែនទេញាតិញោមទ្រឹស្ដីមួយតាមបែបពុទ្ធសាសនាលោកថាអភិវឌ្ឍនៅការដែលយើងធ្វើខ្លួនឯងឲ្យប្រសើរសម្ញសម្ញ6យ៉ាងទី1ស្វាគមន៍ទទួលនៅការផ្លាស់ប្ដូរឃើញទេញោមស្វាគមន៍ព្រមទទួលនៅការផ្លាស់ប្ដូរវាតែផ្លាស់ប្ដូរអញ្ចឹងថ្ងៃនេះនៅមួយគ្នាស្អែកបែកគ្នាយើងរៀនទទួលស្គាល់ហើយតាថ្ងៃនេះសុខនៅក្នុងបឋមជនអត់អាចសុខបានជុតយូរទេសុខថ្ងៃនេះស្អែកកើតទុកក៏មានលោកលឿនថ្ងៃនេះស្អែកឆ្លោះគ្នាក៏មានជួបជុំថ្ងៃនេះស្អែកប្រាត់ប្រាស់គ្នាក៏មានអញ្ចឹងយើងរៀនគិតទៅហើយតែយើងទទួលយកអានោះសុខភាពល្អស្អែកឡើងសុខភាពមិនល្អក៏មានមែនទេញោមណាណាញោមណាអញ្ចឹងបានព្រះអង្គថាមិនទៀងអនិច្ចតាធម៌អញ្ចឹងឯងស្វាគមន៍ទទួលយកការផ្លាស់ប្ដូរផ្លាស់ប្ដូរគ្រប់យ៉ាងក្រោយពីផ្លាស់ប្ដូរអ្នកដតីផ្លាស់ប្ដូរយើងម្ដងកាយ1ខណ្ឌ5រងកម្មណៃកាយ2ទឹកភ្នែកសង្វេគ្រប់សពកាយច្រើនរោគច្រើនចម្រើនទុកជាប់រស់ចាំថ្ងៃងាប់ក្រែងអស់អាស្រូវព្រះធម៌នៅមានម្ដេចមិនប្រឹងស្ដាប់ព្រះធម៌ជាច្បាប់ប្រាប់បង្ហាញផ្លូវមានរូបមានរោគមានខុសមានត្រូវខំស្ដាប់ធម៌ទៅកុំខុសច្រើនទេ
សាធុមើលណាស់ឥឡូវយើងគិតមើលសុបាយសុបាយបានប៉ុន្មានណារួចមង្គលការសុបាយបានប៉ុន្មានណាញាតិញោមគ្រប់រូបទាំងអស់សុបាយបានបន្តិចដល់មានគ្រួសារមានកូនមានចៅផត់រហូតផត់រហូតដល់ថ្ងៃចូលរុនបាត់មែនទេញាតិញោមណាគេតាមានកូនបែបមិនសូវហត់ដល់បានកូនមកដេកក៏មិនសូវលក់វាធ្វើទុកកណ្ដាលយប់មិនចប់អត់មានបានទេអេបែបមិនតាន់សុកទេចាំមើលកូនធំបន្តិចទៀតតើកូនពេញកន្លះពេញកំមព្រួយទៀតណាស្បាសុកកូនខ្លះប្រកបដោយធម៌ក៏ធម៌ទៅកូនខ្លះប្រកបដោយអត្រាក់ទៅញ៉ៃមិនស្ដាប់គ្នាកើតទុកទៀតមែនទេញ៉ៃញោមណាអើដល់ទៅជ្រាតិចទៀតយើងធ្វើការអីបានគេមិនសូវខ្វល់យើងមានវិបតិសរីផ្លូវចិត្តទៀតអញ្ចឹងរហូតសេចក្តីទុករហូតដល់ស្លាប់មែនទេញោមអញ្ចឹងអ្វីដែលយើងត្រូវគួរសមហ្នឹងគឺរៀនទទួលស្គាល់ការផ្លាស់ប្ដូរហ្នឹងហើយកាលណាយើងទទួលស្គាល់ហើយហើយយើងអត់ប្រមាទទេអត់កលក់ផ្លូវចិត្តទេណាញោមញាតិញោមអត់កលក់ផ្លូវចិត្តទេណាឧទាហរណ៍ថាផ្លូវខ្ញុំធ្វើដំណើរទៅខ្ញុំដឹងតែហ្នឹងកលុក3កន្លែងអត់ដល់ហ្នឹងកលុកហើយកង់ឡានធ្លាក់ដល់ហ្នឹងគឺដឹងតែផ្អៀងខ្លួនហើយកលក់មកតែបើខ្ញុំបានដឹងហើយកន្លែងហ្នឹងពេលខ្ញុំធ្វើដំណើរទៅកន្លែងហ្នឹងខ្ញុំត្រៀមចិត្តហើយហើយអញដឹងតែកលក់ហើយកន្លែងហ្នឹងព្រោះវាកលុកមែនទេញោមជីវិតចឹងដែរយើងដឹងហើយស្រេចហើយដឹងតែថ្ងៃមួយគឺផ្លាស់ប្ដូរហើយផ្លាស់ប្ដូរពីស្លាប់ផ្លាស់ប្ដូរពីក្មេងមកចាស់ផ្លាស់ប្ដូរពីអ្វីអ្វីមកនៅក្នុងពាក្យថាអនិច្ចតាទុក្ខតាអនត្តាដល់ពេលហ្នឹងយើងដឹងខ្លួនឯងស្រេចហើយយើងត្រៀមបាត់ហើយណាត្រៀមហើយហើយមានអីត្រូវប្របាកមែនណាញាតិញោមញាតិញោមអត់មានអីប្របាកទេព្រោះញាតិញោមបានត្រៀមស្រេចហើយអញ្ចឹងពុទ្ធព្រះអង្គត្រាស់អញ្ចឹងពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិសីលានុសតិមរណានុសតិនេះអមរណានុសតិនឹងនឹកឃើញអានឹងឲ្យរឿយរឿយអញ្ចឹងដល់នឹងយើងត្រៀមថាថ្ងៃមួយយើងនឹងមានការបែកបាក់គ្នាហើយបើមិនបែករស់ក៏បែកស្លាប់ដែរគ្រប់គ្នាមានណាបដិសេធបានទេនឹងច្បាប់ធម្មជាតិហ្នឹងមិនមែនច្បាប់ពុទ្ធសាសនាណាមែនទេញាតិញោមណាចុះបើយើងដឹងអញ្ចឹងដឹងថាវាត្រូវបែកអញ្ចឹងគ្រប់ទឹកគ្នាចុះរឿងអីពេលដែលយើងនៅរស់មិនមានមេត្តាដាក់គ្នារឿងអីយើងនៅរស់មិនមានករណាដាក់គ្នារឿងអីយើងនៅរស់មិនចេះសន្តោសប្រុសប្រណីឲ្យគ្នាគិតតែសុខតែអញសុខតែអញណាមិនសុខអត់ទៅសុខតែអញធ្វើម៉េចក៏ដោយឲ្យតែក្រុមគ្រួសារអញសុខណាកើតទុកណាក៏កើតទៅអញខ្វល់អាហ្នឹងមិនមែនជាអ្នកដែលរៀនទទួលស្គាល់នៅអ្វីដែលជាសច្ចធម៌ពិតប្រាកដទេណាញាតិញោមណាចំណុចទី2បញ្ឈប់ការរកលេសហើយដើម្បីបន្ទោសអ្នកដទៃទិសដីតាមបែបពុទ្ធសាសនាបញ្ឈប់ការរកលេសហើយមិនត្រូវបន្ទោសអ្នកដទៃមនុស្សពេលខ្លះលេសទៅបន់ហីអត់ទេសំសិលហេអេមិនតាន់ដល់ពេលណាមួយនៅលក់ដូរអញ្ចឹងដោយសំសិលលំបាកមានរលែកខ្ញុំស្ដាប់ធោះអើទៅបង្កើតទេស្ដាប់ធោះបានតែចាស់ចាស់ទេខ្ញុំមិនតាន់ដល់ពេលហ្នឹងរលែកហ្នឹងញ៉ែញ៉ែញ៉ែ
ធ្វើបុណ្យណាមិនតាន់ទេមិនតាន់ដល់ពេលទេចាំមើលតិចទៀតបានដល់ពេលបុណ្យទៀនអញ្ចឹងបុណ្យបានន័យថាគេគិតពីពេលវេលាគិតពីអាយុដែរអញ្ចឹងណាអត់ទេមែនទេញោមធ្វើអាយុបានក៏បានមានទៅទាស់អីរឿងអាយុបុណ្យនោះហើយតើស្ដីបន្ទោសអ្នកដតីពេលខ្លះកំហុសគេប៉ុណ្ណឹងឯងឯនេះខុសជាងហ្នឹងអត់ព្រមមើលកំហុសខ្លួនឯងឃើញទេច្រើនតែលើកកំហុសហ្នឹងដាក់គេអញ្ចឹងបានថាកំហុសខ្លួនឯងជាក់ស្ដែងមិនស្ដីទោសអ្នកដតីរំពេធំធ្វេដំរីមួយស្លាប់បាំងនឹងជាងអេចិត្តដែរឬទេគួរពិចារណាមែនទេញោមកំហុសតែងមានចំពោះអ្នកធ្វើអ្នកដែលអង្គុយមើលកុំចេះតែថាគូមានមេត្រីដោយក្តីមេត្តាទៅតាមធម៌អាដែលព្រះទូលមានហើយដល់គេខុសល្មមល្មមនិយាយពីគេមិនល្អអាខ្លួនឯងខុសមកកណោឲ្យស្ងាត់ឈឹងនឹងខុសអីដោយបុរាណថាគិញគក់ប៉ុន្តែដើរលក់ឆ្នាំស្ដែងខ្លួនឯងខុសមិនមើលទេនិយាយពីគេរឿងនិយាយពីគេអាក្រក់ហ្នឹងប្រកែណាប៉ុន្តែខ្លួនឯងអាក្រក់ជាងហ្នឹងទៅទៀតលាក់ឲ្យខ្វេមែនទេញោមណាអញ្ចឹងមនុស្សប្រភេទដូចនេះបានន័យថាมันបានទទួលស្គាល់ការពិតសម្រាប់ខ្លួនឯងទេមែនទេញោមណាណាញោមណាអញ្ចឹងចំណុចទី2ហ្នឹងបញ្ឈប់ការរកលេសនិងបន្ទោសអ្នកដតីដើម្បីធ្វើអ្វីឲ្យខ្លួនឯងប្រសើរអត់ត្រូវបន្ទោសអ្នកដតីក៏មិនត្រូវរកលេសអីផ្សេងផ្សេងដើម្បីក្តៅពេកត្រជាក់ពេកក៏មិនតាន់ដល់ពេលទេខ្ញុំអាយុនៅប៉ុណ្ណឹងទេស្លាប់អត់ដែលបានប្រាប់អាយុយើងថាប្រមាណទេណាញោមក្នុងក្របខណ្ឌនៃអ្នកស្លាប់អត់ដែលបានប្រាប់ថាណែអ្នកឯងអាយុដល់ប៉ុណ្ណេះបានស្លាប់កើតព្រិចមកចាថា86បានស្លាប់អត់ទេអត់មានបានចែកអញ្ចឹងបើបានចែកអញ្ចឹងមែនយើងឧទាហរណ៍ថា86ស្លាប់ឧទាហរណ៍អើលោកយាយហ្នឹង86បានស្លាប់បើដឹងអញ្ចឹងមែនសុបាយឲ្យឆ្អែតដល់85ធ្វើបន់យកមួយឆ្នាំស្លាប់យកមកតែយើងមានដឹងហើយណាញោមពេលខ្លះមកព្រឹបត្រៀមមកតាន់ផងតែខ្លួនឯងហ្នឹងអត់តាន់បានត្រៀមខ្លួនឯងតាន់ផងត្រៀមអាសំពីបុតហ្នឹងត្រៀមមកតាន់ផងហើយដល់ត្រៀមមកតាន់ខ្លួនឯងត្រៀមខ្លួនឯងមិនតាន់ហ្នឹងចិត្តតម្រងញាតត្រៀមក៏មិនតាន់មែនទេញាតញោមណាអញ្ចឹងគួរការពៀទុកអាហារលហូដោយសេចក្តីល្អរបស់យើងរាល់ថ្ងៃមែនទេញាតិញោមទី3ធ្វើជាគំរូសម្រាប់អ្នកដតីល្អអាហ្នឹងបើយើងចង់ឲ្យយើងរស់នៅប្រសើរណាធ្វើជាគំរូឲ្យអ្នកដតីគំរូវាមាន2មួយទៀតគំរូអាក្រក់មួយទៀតគំរូល្អបើធ្វើគំរូអាក្រក់ខ្លួនយើងទៅសាងអាក្រក់សម្រាប់ឲ្យអ្នកដតីមើលគំរូអាក្រក់តែបើយើងធ្វើគំរូល្អគោរពម៉ែឪយើងឲ្យកូននឹងមើលតាមហើយក្មេងវាប្រកែតែយើងធ្វើអីយើងនាំវាទៅវាមើលវាធ្វើតាមវាគោរពម៉ែឪគោរពអន់តន់មាត់ធ្ងន់ដាក់ម៉ែឪវារៀនតាមអាហ្នឹងគំរូឲ្យវាតាវារៀនតាមវាស្ដីថាមាត់ធ្ងន់អីចឹងដែរមែនទេញ៉ែនេះហ្មងអើយើងដឹងគុណម៉ែឪមើលដែរវាមើលតាមគេមើលតាមយើងមិនដឹងគុណម៉ែឪយើងវារៀនតាមអញ្ចឹងគួរយល់ល្អធ្វើគំរូឲ្យល្អសម្រាប់
អ្នកចំណន់ក្រោយគេធ្វើតាមយើងមែនទេញោមណាអញ្ចឹងបានអាត្មាធ្លាប់ទេសនាអាត្មាថាពេលខ្លះបើយើងធ្វើមិនល្អហើយយើងទៅបដៅគេធ្វើល្អនោះមិនស្រួលទេណាមែនទេញោមមិនស្រួលទេគេអាចសក់មកយើងវិញថាចុះបើគ្រាន់បើខ្លួនឯងមិនក៏មិនគ្រាន់បើចុះអាហ្នឹងយើងមិនដឹងតបគេថាម៉េចទេបដៅកូនកូនណាកូនឯងចេះដឹងគុណម៉ែឪចុះកាលម៉ែឯងមិនឃើញដឹងគុណយាយផងអាហ្នឹងថាម៉េចញោមយើងតបថាម៉េចបបាក់ដឹងរកអីតបគេវិញបានទេវាបានធំតាអើមិនមែនដឹងស្ដីគេថាម៉េចឯនេះញោមញោមអាហ្នឹងដូចគ្នាអញ្ចឹងចំណុចទី4រៀនធ្វើអភ័យអភ័យអភ័យហ្នឹងធ្វើអ្វីក៏ដោយកុំឲ្យមានភ័យកុំឲ្យអ្នកដតីណាមកសែកគប់យើងភ័យរហូតធ្វើម៉េចឲ្យគេចូលចិត្តនៅចិត្តយើងហើយគេស្រឡាញ់យើងគេពេញចិត្តយើងគេចូលចិត្តរាប់អានយើងកុំឲ្យដល់គេមករាប់អានយើងភ័យតិចគេជេរដោយទាំងឯងទៅភ័យតិចគេចោទឯងដែរទៅព្រោះគាត់នោះខូចឃើញទេអញ្ចឹងយើងធ្វើខ្លួនឯងយ៉ាងម៉េចឲ្យគេមកចិត្តយើងអភ័យបានន័យថាមិនមានភ័យមែនទេញាតិញោមមិនមានភ័យគេសែបគប់គេសប្បាយគេសែបគប់គេរីករាយគេមិនមែនសែបគប់យើងហើយភ្នែកអាលោកភ្នែកព្រាបឯងភ្នែកលើកញ្ចឹងកអត់ទេអញ្ចឹងយើងធ្វើម៉េចរៀនធ្វើខ្លួនឯងដើម្បីអភ័យអ្នកដតីមែនទេញាតិញោមពេលដែលអភ័យអ្នកដតីស្មើនឹងធ្វើខ្លួនឯងដណ្ណាដែលមកអាស្រ័យជាមួយយើងអ្នកនោះបានផលពីយើងបានសុខពីយើងបានសេចក្តីល្អពីយើងអត់មានផលរបស់ពីយើងអាហ្នឹងឯងគេហៅរៀនធ្វើអភ័យណាញាតិញោមកុំដល់សែបគប់បានសែបគប់និយាយរឿងគេសែបគប់អចាក់ចុចគេសែបគប់ងំរឿងចេះអាហ្នឹងមិនមែនអភ័យទេធ្វើជាមនុស្សងំរឿងឲ្យគេឲ្យនំមែនទេញាតិញោមចំណុចទី5រៀនដើម្បីខ្លាយជាអ្នកស្ដាប់ល្អជាអ្នកធ្វើល្អជាអ្នកអនុវត្តល្អតាមព្រះពុទ្ធសាសនាស្ដាប់ល្អស្ដាប់ពាក្យប្រៀនប្រដៅលោកអ្នកដ៏មានគុណរបស់យើងស្ដាប់ពាក្យសប្បុរសមានព្រះសម្មាសម្ពុទ្ធជាដើមឃើញទេស្ដាប់ល្អតិចយើងពេលខ្លះសម្រាប់ស្ដាប់ប៉ុន្តែមិនមែនស្ដាប់គ្រប់តែរឿងទេកលែងខ្លះធ្វើថ្លង់ថ្លង់ហ្មងអត់លឺភ្នែកយើងសម្រាប់មើលមិនមែនមើលគ្រប់តែរឿងទេកលែងខ្លះត្រូវខ្វាក់ខ្វាក់ហ្មងមែនទេញោមណាបើយើងភ្នែកចិត្តតែដឹងគ្រប់រឿងស្ដាប់ទៅជាចិត្តតែឮគ្រប់រឿងតែខ្លួនយើងនឹងអត់សុខផងអត់សុខទេតែកលែងខ្លះធ្វើឮកលែងខ្លះមិនគួរនឹងកប់បីឮក៏អត់ទៅហើយឮក៏ឮទៅប៉ុន្តែឮបានតែមិនឮប៉ុន្តែអត់គិតអត់ខ្វល់ហើយណាយើងហ្នឹងក្នុងខ្លួនរបស់យើងហ្នឹងដោយសារពរមានគ្រប់យ៉ាងអញ្ចឹងណាខ្ញុំភ្នែកវាដើរយកពរមានចាប់ពីបើកភ្នែកមកដល់បិទវិញវាយកបានច្រើនណាតិចវាដើរយកសលេងគេទាំងអាសលេងនិយាយដើមគេអាជេម៉ែអាជេឪទាំងអាសលេងល្អល្អឮបានទាំងអស់ណែណែខ្ញុំជាមកវាដើរស្រូបក្លិនអញ្ចឹងមកគិតមើលទៅក្នុងខ្លួនយើងដូចពួកសាព័ត៌មានមកអញ្ចឹងណាញោមហើយដល់ពេលយើងមកគិតពេលយប់តើថ្ងៃហ្នឹងអញបានព័ត៌មានអីខ្លះភ្នែកធ្វើការអីបើភ្នែកខ្លះចំទស្សនានិតរយៈឃើញនៅប្រសើរអើឃើញព្រះសង្ឃរតនៈឃើញចាស់ព្រឹទ្ធាចារ្យជូនគាត់
ឃើញដូចកំសត់ទូរគុតខ្ញុំបានធ្វើល្អជាមួយគាត់អាហ្នឹងព័ត៌មានភ្នែកខ្លាំមើលទៅឃើញណាស់ប៉ុន្តែហេឃើញដូចអត់តំណងអត់មានប្រយោជន៍ហីផងអញ្ចឹងយើងធ្វើខ្វាក់វិញក៏តែបានណែនេះញាតិញោមអ្នកប្រាជ្ញមិនមែនចេះតែប្រាជ្ញគ្រប់កលៈទេសៈណាមានកលៃខ្លះគឺចេះល្ងងដែរហើយអ្នកល្ងងមិនមែនអង្គុយល្ងងគ្រប់ពេលវេលាណាកលៃខ្លះក៏អាចចេះដែរមែនទេញោមណាឯអ្នកមានមិនអង្គុយតែមានគ្រប់ពេលវេលាណាកលៃខ្លះក៏ក្រដែរតែអ្នកក្រក៏មិនមែនក្រគ្រប់ពេលវេលាកលៃខ្លះអាចមានខ្លះដែរមិនអញ្ចឹងហ៎ញាតិញោមចាស់បុរាណថាចូលស្ទឹងគេឲ្យតាមបត់អញ្ចឹងហ៎ចូលស្រុកឲ្យតាមប្រទេសអញ្ចឹងហ៎នឹងអញ្ចឹងអានឹងដូចគ្នាអញ្ចឹងអញ្ចឹងយើងគិតទៅរៀនស្ដាប់ល្អរៀនធ្វើល្អរៀនញ៉ាំងសេចក្ដីល្អឲ្យកើតតាមបែបពុទ្ធសាសនាបើពុទ្ធសាសនាប្រាប់ថាស្ដាប់ល្អស្ដាប់អីខ្លះស្ដាប់រឿងណាល្អល្អអារឿងអុចអាលគ្នាយកមកទុកក្នុងចិត្តនោះមិនកើតទុកយើងទៅអីរឿងខ្លះយកមកទុកក្នុងចិត្តនេះពិបាកចិត្តចង់ងាប់អាគេនោះអត់ដែលពិបាកអីផងឯងនេះគិតទៅពីគេចំណែនទៅពីគេខឹងទៅពីគេអាពិបាកចិត្តពិបាកតែខ្លួនឯងអាគេនោះអត់ដឹងរឿងអីផងអ្នកដែលពិបាកខ្លួនឯងនឹងហ្មងសំរឿងតែខ្លួនឯងមែនទេញាតិញោមហើយរឿងខ្លះទៀតប្រមូលយកមកទុកមកដុំខ្លួនឯងហ្នឹងតូចចិត្តតាំងធុងស្អែកចិត្តអូមកស្អាតក្នុងហ្នឹងទាំងអ្នកដតីមិនដឹងមួយថ្ងៃកើតទុកគេម៉ោងមិន10យប់លក់អស់ឯងម៉ោង2នៅហ្នឹងឡើយនៅភ្នែកភ្លឹះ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 គិតអើយគិតមែនទេញាតិញោមគិតអើយគិតអត់បានលក់បានឯងគេបាក់អើយបាក់អញ្ចឹងហ៎ពេលខ្លះសំរឿងវាច្រើនពេកណាញោមណាហើយចំណុចទី6បង្កើតស្នាមញញឹមសម្រាប់ខ្លួនឯងផងណាញាតិញោមកុំឲ្យខ្លួនឯងនឹងមុខសពូនពេកបង្កើតស្នាមញញឹមនឹងបង្កើតរឿងល្អល្អឲ្យខ្លួនឯងផងណែនេះញោមណាមិនមួយថ្ងៃមុខកញ្ញើដល់រហូតទេចេះស្រឡះចេះធ្វើមុខឯងនឹងឲ្យវាមានភាពរីករាយផងអានឹងបង្កើតស្នាមញញឹមអត់មាននរណាអ្នកបង្កើតឲ្យទេណាញោមចាំគេបង្កើតឲ្យយូរណាហើយគេបង្កើតឲ្យក៏បង្កើតខ្លាំងខ្លាយដែរណាតែស្នាមញញឹមបង្កើតដល់ខ្លួនឯងគឺញញឹមចេញពីបេះដូងនេះគឺស្នាមញញឹមល្អហ្មងមែនយ៉ាងហ្នឹងញាតិញោមហើយស្នាមញញឹមមួយដែលកើតចេញពីខ្លួនឯងអ្នកសាងខ្លួនឯងអ្នកធ្វើគឺសบายចិត្តពេញចិត្តនឹងទទួលតែញញឹមដែលគេធ្វើឲ្យញញឹមអាហ្នឹងញញឹមបខំចិត្តទៀតណាពេលខ្លះមែនទេញាតិញោមអញ្ចឹងកាត់បន្ថយភាពតានតឹងខ្លះបង្កើតស្នាមញញឹមខ្លួនឯងខ្លះហើយញ៉ាំងអំពើល្អខ្លួនឯងឲ្យបានខ្លះស្មាទេសនាដូចនេះមិនមែនឲ្យញោមទៅនៅតែវត្តទេណាអឺស្នាមញញឹមមិននៅវត្តឡើងខ្វល់មិនមែននេះនៅកន្លែងណាក៏បានដែរញាតិញោមជាពិសេសទ្រឹស្ដីពុទ្ធសាសនានៅកន្លែងណាក៏អត់មានទៅប្រពុតណាប្រខំឲ្យនៅតែវត្តធ្វើតែបន់នៅវត្តមិនមែនទេបនកន្លែងណាក៏បានអំពើល្អកន្លែងណាក៏បានខ្លួនយើងហ្នឹងឯងជានំដើមនៃរឿងដើមនៃអំពើល្អខ្លួនឯងហ្នឹងសាងល្អដល់ខ្លួនឯងសាងសុខក៏ឲ្យខ្លួនឯងខ្លួនឯងអ្នកសាងខ្លួនឯងឆាកជីវិតនៃសេចក្តីសុខនិងសេចក្តីទុក្ខគ្មាននរណាអ្នករៀបចំឲ្យក្រៅពីខ្លួនយើងមែនទេញាតិញោមដូច្នេះបានពពុតត្រាស់ថាសទ្ធិអសទ្ធិបច្ចិតតាំងនិញោអញ្ញវិសោធយេសុតមិនសុតល្អមិនល្អគ្មាននរណាមករៀបចំឲ្យយើងទេមានតែយើងទេអ្នករៀបចំឲ្យខ្លួនយើងមិនអញ្ចឹងឯងញាតិញោម
ហើយនរណាអ្នករៀបឲ្យយើងសេចក្តីសុខញោមសង្ឃឹមចាំឲ្យគេរៀបឲ្យយើងងាយទេថ្ងៃណាមួយបាត់គេនឹងបាត់បាននរណារៀបឲ្យយើងឲ្យសុខឲ្យយើងមែនទេញោមណាអាយើងសង្ឃឹមអ្នកនឹងផ្ដល់ស្នាមញញឹមឲ្យយើងចុះបើថ្ងៃមួយអ្នកនឹងធ្វើឲ្យយើងមិនបានញញឹមមនុស្សមិនមែនអង្គុយល្អរាប់ម៉ោងហ្នឹងណាញោមមានខ្លះជូខ្លះល្វីងអញ្ចឹងយើងបង្កើតអាស្នាមញញឹមហ្នឹងឲ្យខ្លួនយើងហើយយើងបង្កើតសេចក្តីសុខហ្នឹងសម្រាប់ខ្លួនយើងអត់មានអ្នកណាមកបង្កើតឲ្យយើងឡើយសេចក្តីទុកអញ្ចឹងដែរអត់មានអ្នកណាយកទុកមកឲ្យយើងទេណាតែយើងទៅអ្នកផ្ដើមទុកដល់ខ្លួនឯងដល់ទៅពេលទុកណែនផ្អើរកគេឲ្យជួយដោះគេដោះអត់បានដូចយើងដោះទេព្រោះយើងអ្នកចង់មិនចឹងហើយញោមយើងអ្នកចង់យើងអ្នកដោះយើងអ្នកចង់យើងដឹងចំណងហើយចឹងបើយើងអ្នកចង់យើងឲ្យទៅប្រាប់គេមិនចេះដោះញោមមិនចឹងហើយញោមអត់មានណាចេះដោះទេចឹងសរុបមកវិញថាដើម្បីឲ្យខ្លួនយើងគិតប្រសើរធ្វើប្រសើរតើតែពិចារណាទៅដល់ចំណុចពិសេសទាំងឡាយ6យ៉ាងនេះឲ្យដូចបន7ថ្ងៃហ្នឹងចឹងអ្វីដែលយើងធ្វើយើងធ្វើឲ្យហើយជូនអ្នកមានគុណយើងពេលគាត់នៅមានជីវិតពេលគាត់នៅរស់ញោមណាធ្វើឲ្យហើយហើយយើងអត់ស្ដាយទេពេលដែលបាត់បង់គាត់ហើយខ្ញុំបានធ្វើល្អហើយខ្ញុំបានគោរពបដិបត្តិគាត់ហើយខ្ញុំបានធ្វើពាក្យនេះជាមួយគាត់និយាយពាក្យនេះជាមួយគាត់ហើយមិនមែនមិនឲ្យញោមស្ដាយត្រូវតែស្ដាយហើយអ្នកមានគុណប៉ុន្តែសួរថាចុះអាចំណុចនេះខ្ញុំបានធ្វើហើយណាធ្វើហើយហើយចុះខមាទោសគាត់អីហើយហើយហើយឃើញទេយល់ទេចុះជូនអាហារគាត់ពេញចិត្តពិសារណាហើយហើយហើយអញ្ចឹងមានអីត្រូវយើងថាស្ដាយអត់ទាន់បានធ្វើហើយហើយឥឡូវនេះយើងបញ្ជូនបន់ឲ្យគាត់ក្រៃលោកគាត់ផ្លត់សតិតកាទីមិនសមរម្យយើងបញ្ជូនបន់ឲ្យគាត់ឲ្យគាត់អនុមោទនាបន់ហ្នឹងឲ្យបានទៅកាន់សុគតិភពជាកតបកិច្ចរបស់កូនត្រូវធ្វើបញ្ជូនឲ្យគាត់នៅពេលដែលយើងកិច្ចចំក្រោយនឹងឯងមែនទេញាតិញោមណាសូមអនុមោទនានេះគ្រាន់តែរួមចំដាយធម្មទានខ្លះៗដើម្បីបានជាគតិក្នុងការត្រេះរិះពិចារណាហើយថ្មក៏គិតថានឹងចប់ធម៌ប៉ុណ្ណឹងចោះណាញោមណាការសំដែងធម្មទេសនាប្រមាណប៉ុណ្ណេះលឹះលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទអស់លោកទាំងអស់សូមបានសុខចម្រើនប្រាថ្នាយ៉ាងណាសម្រេចដោយសេចក្តីប្រាថ្នាស្រុះស្រួលមូលមតិគ្នារៀបមង្គលដល់កូនប្រុសគឺលោកឈុនសេងហុកអាដាមឈុនហុកហ្នឹងហើយហើយកូនស្រីនាមផលស្រីពៅហើយជាគូស្វាមីភរិយាគ្នាហើយបាននិមន្តអាត្មាទាំងពីរអង្គហ្នឹងឲ្យជាអ្នកផ្ដល់ឱវាទក៏ហើយនិមន្តប្រកាសណាគូព្រះអង្គហ្នឹងចម្រើនព្រះបរិត្តឥឡូវអវាទចេះតែផ្ដល់ទេប៉ុន្តែកូនកំឡោះនឹងភិកច្រើនដើរតាមលោករហូតលោកទេសណាក៏ដឹងធរអស់ហើយក៏តកងឡានលោកអញ្ចឹងទេសធរអីក៏តកងឡានគេចេះដែរព្រោះយើងទេសណាក៏គេទៅស្ដាប់ដែរកូនស្រីនឹងមិន
មិនចេះជាងគ្នាទេព្រោះតែប្តីគេចេះគេប្រាប់ប្រពន្ធគេចឹងឲ្យឧបាទខ្លីពីអ្នកព្រះអង្គភិនវិធីព្រោះធម្មតាកាលណាតកាសិតតែស្រស់ស្រួលគ្នាហើយតាមដែលដឹងគឺមិនមែនចាស់ទុំសំផ្គុំទេណាស្រឡាញ់ចិត្តឯងស្រឡាញ់គ្នាចិត្តឯងបើម៉ែឪអ្នកសំផ្គុំខុសអានឹងបន្ទុកគាត់ទេមកពីយាយប៉ុកអ្នកសំផ្គុំឯងឲ្យឯងយកប្រពន្ធណាអេមកពីយាយធៀបអញ្ចឹងឯងធៀបអញ្ចឹងឯងយ៉ាងហើយអ្នកឲ្យឯងយកប្តីខុសអស់លីងអត់ទេអានឹងម៉ែឪសំផ្គុំយើងបន្ទោសម៉ែឪបានពីសម័យដើមម៉ែຕົកឪពុកដាក់ម៉ែតលតុកចិត្តបានឲ្យឪពុកមើលទៅដូចថាសំតំណងបានសុខចិត្តដាក់មានះពោះមានះខ្ពស់ណាដាក់នោះដាក់មានះហ្នឹងហើយអញ្ចឹងម៉ែຕົកឪពុកដាក់ឥឡូវកូនអ្នកຕົកដាក់ខ្លួនឯងមើលឃើញតែស្អាតយកមើលឃើញតែត្រឹមត្រូវថាស្រឡាញ់គ្នាយកហ្នឹងហើយអត់មាននរណាបខំអ្នកណាទេគឺស្រស់ស្រួលដោយគ្នាឯងតែបើខុសបើឆ្គងអីត្រូវចាំថាអញអ្នករើសខ្លួនអញអត់មានអ្នកណាបខំទេអញ្ចឹងសង្ឃឹមថាមុននឹងគិតថាខុសឆ្គងយល់ពីគ្នាព្រោះយើងព្រមព្រៀងគ្នាណាយល់ពីគ្នាឆ្លោះគ្នាឯងកុំឲ្យម៉ែឪដឹងគាត់ពិបាកចិត្តម៉ែហើយឪនឹងត្រៀមតែពិបាកចិត្តទេម្នាក់ម្នាក់នេះឲ្យតែលើកូនឆ្លោះគ្នាពិបាកចិត្តអញ្ចឹងឆ្លោះគ្នាឯងកុំឲ្យម៉ែឪដឹងហ្នឹងហើយឆ្លោះទៅឆ្លោះស្ងាត់ស្ងាត់ទៅអីមិនដែលណាគេថាឆ្លោះស្ងាត់កើតណាតែឆ្លោះទៅឡូឡាយើងធ្វើវិធីសាស្ត្រហ្មិចឆ្លោះស្ងាត់ស្ងាត់ណាមែនទេញោមឆ្លោះស្ងាត់ស្ងាត់ហ្នឹងហើយអញ្ចឹងសង្ឃឹមថាមិនអីទេព្រោះព្រមព្រៀងគ្នាហើយស្រស់ស្រួលគ្នាដើម្បីកាយហើយកូនកន្លោះរៀងធ្ងន់បន្តិចធ្ងន់ចិត្តបន្តិចព្រោះដើរតាមលោកច្រើនហើយយល់ពីធម៌អាដែលលោកទេសហ្នឹងត្រូវយល់ច្រើនហើយមុននឹងគិតអីក្នុងនាមខ្លួនជាស្វាមីធ្វើយ៉ាងម៉េចក្នុងនាមខ្លួនឯងជាប្តីត្រូវរាប់រងត្រូវទទួលអំរែកយ៉ាងដូចម្តេចឲ្យសមខ្លួនឯងជាប្តីចំណែកប្រពន្ធចឹងដែរនៅក្មេងអាយុនៅតិចបាត់ពិសោធន៍ជីវិតមិនតាន់បានឆ្លងកាត់ទេអញ្ចឹងជីវិតជាគូទើបតែបានរៀបមង្គលនឹងចឹងនៅក្មេងត្រូវរៀនចាស់នៅពេលដែលយើងរៀបការហើយនឹងតាការចាស់ហើយដូចអាត្មាគ្រប់អង្គឯងមិនតាន់ការនៅក្មេងឯងនៅក្មេងក៏អត់តាន់ការតែគេមានគូគេចាស់ហើយគេចេះគិតគេចេះយល់កលៈទេសៈហើយបានគេកាដូចអានេះសើកលោះនៃក្មេងក្មេងឡើយទេទឹមខ្លះខ្សែខ្លះក្បែរខ្សែនៅកំឡោះឡើយ
បាទប៉ុន្តែប្រុសមិនសូវខ្វល់ម៉ាន50ប៉ុណ្ណោះស្អាតហ្នឹងហើយប៉ុន្តែត្រូវធ្វើម៉េចមនុស្សចាស់នៅពេលដែលយើងមានគូចាស់ហើយហើយតើនៅជាមួយគ្នាដំបូងផ្អែមល្ហែមហើយគ្រប់គ្នាទាំងអស់មែនទេមិនស្អីណាតើដំបូងផ្អែមល្ហែមហើយអ្នកចាំមើលអាកន្លះឆ្នាំទៅមុខទៀតប្រកបណាអាដាក់ដប់អាដាក់ដប់ដំបូងយើងផ្អែមតិចហើយមិនក៏អត់ប្រកាន់ដែរចង់ប្តីថាមិនក៏មិនសូវល្អប៉ុន្មានដែរប៉ុន្តែប្រពន្ធថាមិនប្តីហៅអូនឡើយមើលកន្លះឆ្នាំទៀតអាហ្នឹងមិនសូវស្រួលទេអញ្ចឹងអាមិនសូវស្រួលហ្នឹងត្រៀមចិត្តទៅហើយត្រៀមអាមិនសូវស្រួលហ្នឹងអាថ្មីថ្មីមិនបាច់ត្រៀមទេដឹងអាផ្អែមហើយតែអាពេលពីក្រោយពីកន្លះឆ្នាំទៅប្រកបណាមានប្រៃមានល្វីងមានជូមានចត់ហើយអាត្មាដើរសុភះគេអ្នកមានប្តីមានប្រពន្ធគេថាពេលណាសុខមានលុយចាយហើយដល់អត់លុយចាយឆ្លោះគ្នាបងប្តីប្រពន្ធគេណាអញ្ចឹងធ្វើម៉េចអាមានលុយក៏សុខអាអត់លុយក៏សុខណែហើយយល់ចិត្តឲ្យធ្ងន់បន្តិចខាងប្រុសហើយខាងស្រីចឹងដែរចិត្តឲ្យធ្ងន់បន្តិចបើប្រុសដតីអាត្មាមិនដឹងទេបើប្រុសហុកនេះទៅតាមអាត្មាទៅតាមភិនវុធីគ្រប់តែខេតនេះគឺថាដូចអ្នកបួសទេបើអានេះមិនសរសើរកូនសិស្សទេណាបើប្រហែលថាភាពជាក់ស្ដែងឃើញអញ្ចឹងបើប្រហែលថាក្រៅពីលោកដឹកលោកមិនដឹងទេមិនដឹងទៅណាបើប្រហែលថាបើថាទៅសៀមរាប3យប់លោកនៅកន្លែងនៅកន្លែងដែរទៅស្វ័យរៀងមួយយប់2យប់នៅកន្លែងនៅកន្លែងដែរទៅកិច្ចេះទៅសិក្ខាសាលាជាមួយពួកភូមិបណ្ឌិតបាលគេជួលសន្តាគារពួកថ្នាក់អាត្មាទាំងពីរថ្នាក់ហ្នឹងនៅភូមិបណ្ឌិតបាលគេជប់លៀងហើយលោកនៅក្នុងអូតែលទៅក្រៅពីហ្នឹងគេមកកម្មវិធីផឹកស៊ីសុបាយរំហែអានោះលោកនៅអូតែលវាទៅនោះដែរវាអត់ទៅគេហៅអើយហៅវាមិនព្រមទៅតែបើដូចសភាពដល់ម្លឹងឬក៏សភាពទៅមុខលោកមិនដឹងបើគាត់ថាឃើញច្រើនដូចសភាពម្លឹងហ្នឹងហើយតែប៉ុន្តែមិនដឹងថាពេលដែលក្រៅពីលោកមិនទេតែឃើញអញ្ចឹងហើយខាងស្រីចិត្តរៀងធ្ងន់ជាងមុនហ្នឹងហើយរៀងធ្ងន់បន្តិចកុំប្រកែងោពេកខាងស្រីងោកុំប្រកែងោពេកតែងោខ្ទួយហើយមិនមែនទេកុំងោកាលមុនមិនតាន់ប្តីអាហ្នឹងមិនតាន់បោះយើងទេណាចេះងោចេះងក់ទៅឲ្យគេលួងហ្នឹងចេះងោចេះងក់ទៅមិនមែនតាន់ប្តីផងអាហ្នឹងនៅសង្សារឲ្យគេលួងអីតែដល់ប្តីហើយនៅងោនៅងក់អីទៀតខ្លាចគេលែងយកអីបើការហើយហើយណាអញ្ចឹងត្រូវតែកុំងក់កុំងោព្រមនេះស្អីទម្លាប់របស់គាត់គ្រប់ស្អីទាំងអស់គឺត្រូវតែងោជាអារម្មណ៍របស់គាត់ហ្នឹងបាទណោអីគេលួងចាំអាប្រុសខ្លះនេះមិនចេះលួងងោឲ្យតងប់ងោឲ្យតងប់គេភ្លេចលួងគេភ្លេចដឹកឃើញ
ភ្លេចនៅឃើញភ្លេចនៅឃើញតែងោឲ្យគេលួងអាប្រុសវាភ្លេចដែរភ្លេចតែអាគេងោទៅឯងលួងសោះឲ្យខំមកខឹងងោដល់ងាប់អត់ដឹងអញ្ចឹងកុំងោអីណាព្រមព្រៀងគ្នាហើយមួយទៀតបើអាត្មាទាំងពីរអង្គត្រូវដើរទេត្រូវទៅខេត្តនេះខេត្តនោះឆ្ងាយឆ្ងាយវាមានអាតកង់ខ្លះនៅចិត្តបានតែវាមានតកង់ខ្លះវាតលឆ្ងាយយកអាអ្នកចិត្តទៅអត់កើតអញ្ចឹងត្រូវយកកូនកំឡោះហ្នឹងទៅធ្វើតកង់អញ្ចឹងដល់ពេលទៅបាត់មួយលោកគំថាប្តីទៅការ៉ាអូខេហើយចង់ដឹងនៅណាឲ្យប្រកបទេសួរលោកគំទេសួរប្តីព្រោះពេលខ្លះប្តីវាបានចិត្តដែរអត់ទៅម្នាក់ឯងទៅថាដឹកលោកខុសយើងអ្ហាបងដឹកលោកណាមួយលោកហើយគ្នានោះក៏ដឹងស្មើទៅមួយលោកមែនតែពិតនោះតោក្រៅអូខេសោះលោកក៏ដឹងអលីអញ្ចឹងទេសួរលោកសួរទៅម៉េចប្តីខ្ញុំនៅនឹងអីលោកបងអឺបើថានៅប្រាប់ថានៅនៅណេះបើថាអត់នៅទេអត់នៅទេអញ្ចឹងកុនណានោះតើកុហកកុនណាអត់នៅមួយលោកហោថានៅមួយលោកណាអានឹងអញ្ចឹងសង្ឃឹមថាយល់ពីគ្នាហើយស្រឡាញ់គ្នាណាស្រឡាញ់គ្នារួមចាប់ដៃគូជីវិតឲ្យទៅជាជីវិតប្តីប្រពន្ធអើបើថាឲ្យវាសុភមង្គលមកជីវិតមកវាមិនអាចទេតែវាមានខ្លះត្រូវប៉ះត្រូវបើត្រូវកុំឲ្យវាបាក់បែកត្រូវកុំឲ្យវាយ៉ាងណាយើងត្រូវផ្សំគ្នាចិត្តអត់ឲ្យនៅគ្នាទៅវិញទៅមកវាជាសេអាណិតម៉ែឪយើងចាស់ដូចខាងប្រុសអីម៉ែឪខាងស្រីខាងយាយទៅចេញពីពេទ្យថាមរស់ផងឥឡូវរស់វិញហើយហ្នឹងហើយចឹងមកថាថៃតាក៏អត់ស្រួលដែរណាអត់ស្រួលដែរម៉ែឪចាស់ហើយម៉ែឪខាងស្រីតាមដឹងក៏ទៅចេញពីពេទ្យដែរមែនទេណ៎ហើយតើចាញ់វិបែតអីឈឺធ្ងន់ដែរអញ្ចឹងយើងកូនមានម្រែកទាំងសងខាងទាំងឪពុកម្ដាយខាងស្រីទាំងឪពុកម្ដាយខាងប្រុសអញ្ចឹងតើឲ្យយើងធ្វើចិត្តឲ្យធ្ងន់នេះអាត្មាមានប៉ុណ្ណឹងទេអវត្តអាត្មាឲ្យចាំអាត្មាជួយទេសប្រាប់វាតាមផ្លូវទៀតទៅទេសណាទេសណាយើងទេសប្រាប់ទៀតណាហ្នឹងហើយខុសកងអីយ៉ាងណាយ៉ាងណាជួយប្រាប់បន្តទៀតទៅចឹងសូមនិមន្តព្រះអង្គគ្រូភិនវុធីដើម្បីបានជាអវត្តយ៉ាងណាក៏តាមបតីសូមអនុមោទនាសូមនមស្ការចំពោះគុណប្រតនាត្រៃទាំង3ដែលសេចក្តីគោរពជ្រះថ្លានមស្ការគុណចាស់ព្រះធម្មវិជាជួនកកដាដល់សេចក្តីគោរពជ្រះថ្លាស្រាប់អានចំពោះគុណចាស់គ្រប់ព្រះអង្គមានប្រវត្តិមានក្នុងឱកាសនេះចម្រើនពរដល់ញោមញាតជាមេដាបេតាទាំងសងខាងនិងសាច់ញាតិទាំងអស់បានអញ្ជើញចូលរួមនៅក្នុងកិច្ចមង្គលអាពាហ៍ពិពាហ៍កូនប្រុសកូនស្រីគឺបងអូនប្រុសជនអុកហើយនិងបងអូនស្រីផលស្រីពៅជាស្វាមីភរិយានឹងគ្នាចាប់តាំង
ពីពេលនេះរហូតតរៀងទៅណានេះគឺជាពេលវេលាដែលយើងត្រូវសម្គាល់លើជីវិតរបស់យើងជោគជ័យឬមិនជោគជ័យគឺពេលហ្នឹងណាខ្ញុំដូចអ្នកបដាលអញ្ចឹងណាហាត់រៀននៅខាងក្រៅអត់ទាន់ដឹងខ្លាំងទេតែពេលឡើងសាវៀនអាហ្នឹងមិនដឹងថាខ្លាំងឬក៏ខ្សោយណាមនុស្សប្រុសមនុស្សស្រីក៏ចឹងដែរពេលនៅជាមួយមេដាបេដាទាំងសងខាងគាត់មើលការខុសត្រូវគាត់ថែគាត់ទាំគាត់ស្ដីក៏ដៅជាដើមក្ដីហ្នឹងក៏មិនទាន់ដឹងថាអនាគតរបស់កូនទាំងពីរហ្នឹងនឹងយ៉ាងណាដែរអញ្ចឹងជីវិតមនុស្សយើងជាស្វាមីភរិយាដែលជោគជ័យឬមិនជោគជ័យគឺគេមើលត្រឹមតែមានស្វាមីមានភរិយានឹងទៅគូខ្លះក៏បានរស់នៅសុខដុមរមនានឹងគ្នារហូតដល់ចាស់ដល់ជរាដូចជាញោមឈុនដូចជាញោមប៉ុកអីចឹងណាណាគូខ្លះទៀតក៏បានតែ4 5ឆ្នាំក៏លែងលះបែកបាក់គ្នាទៅមានកូនក៏មានមិនមានកូនក៏មានណានឹងឯងគឺជារឿងពិតរបស់ជីវិតប្តីប្រពន្ធនៅលើលោកនេះឥឡូវនេះយើងជាជីវិតមួយថ្មីគឺជីវិតគ្រួសារជីវិតប្តីជីវិតប្រពន្ធដែលត្រូវចេញពីគ្រួសាររៀងរៀងខ្លួនហើយមកស្វែងយល់គ្នារស់នៅឲ្យចោះសម្រងធ្រាតដើម្បីបានបង្កើតទៅជាគ្រួសារមួយផ្សេងទៀតអញ្ចឹងជីវិតបានសុខសុភមង្គលឬក៏មិនបានអាស្រ័យលើយើងទាំងពីរណាស់ហ្នឹងឯងណាកូនប្រុសហ្នឹងគឺស្ដាប់លោកទេសច្រើនហើយយល់ហ្នឹងក្នុងការរស់នៅជាប្តីប្រពន្ធនេះពុទ្ធជាអង្គម្ចាស់លោកឲ្យឈ្មោះហៅថាសង្ឃវាសៈណាសង្ឃវាសៈមកអំពីសង្ឃពុបបត្តិនិងវសៈធាតប្រែថាកិរិយារស់នៅជុំគ្នារស់នៅព្រមគ្នាហើយក៏ព្រះអង្គសម្ដែងអំពីបុគ្គល4ពួកដែលរស់នៅជាមួយគ្នាញាតិញោមចាំស្ដាប់ណាហើយ4ពួកហ្នឹងគឺអត់មាននរណាក្រៅទៅពីប្តីហើយប្រពន្ធហ្នឹងទេពួកទី1គឺទេវតាប្រុសនៅជាមួយនឹងទេពតាស្រីដែលគាត់លើលោកប្រៀបធៀបពីកូនប្រុសកូនស្រីហ្នឹងដូចជាទេពតាប្រុសទេពតាស្រីអញ្ចឹងពួកទី1គឺទេពតាប្រុសនៅជាមួយទេពតាស្រីពួកទី2គឺខ្មោចប្រុសនៅជាមួយទេពតាស្រីពួកទី3ខ្មោចស្រីនៅជាមួយនឹងទេពតាប្រុសពួកទី4គឺខ្មោចស្រីនៅជាមួយខ្មោចប្រុសអញ្ញាតញោមនឹងប្រពន្ធព្រះអង្គសម្ដែងអំពីបុគ្គល4ពួកដែលឈ្មោះហៅថាសង្ឃវាសៈគឺការរស់នៅរួមគ្នានឹងដែលឈ្មោះថាទេវតាប្រុសនិងទេពតាស្រីគឺសំដៅលើ
ខាងស្វាមីក៏ជាមនុស្សល្អមានគុណធម៌មានការយល់ដឹងចេះសង្គ្រោះចេះប្រោសចេះបណៃមានធម៌មេត្តាដឹងកតបកិច្ចតួនាទីរបស់ខ្លួនមិនប្រព្រឹត្តអបាយមុខជាដើមនឹងឈ្មោះថាទេពតាប្រុសហ្នឹងគឺសំដៅលើមនុស្សប្រុសជាស្វាមីហ្នឹងខ្មោចស្រីអសទេពតាស្រីក៏ជាឈ្មោះនៃកូនស្រីឬក៏ភរិយាដែលដឹងកតបកិច្ចដឹងតួនាទីរបស់ខ្លួនយល់អធ្យាស្រ័យចំពោះស្វាមីចេះបំរើមាតាបិតានិងស្រឡាញ់ញាតិទាំងសងខាងជាស្ត្រីចេះទុកចេះដាក់មើលការខុសត្រូវទ្រព្យសម្បត្តិផ្ទះសម្បែងរហូតដល់ទៅជាស្ត្រីដែលមិនប្រព្រឹត្តនៅអបាយមុខជាដើមអាហ្នឹងហៅថាទេពតាស្រីអញ្ចឹងទាំងពីរហ្នឹងបើទេពតាប្រុសហើយទេពតាស្រីរស់នៅជាមួយគ្នាមានសុភមង្គលមានក្តីសុខម៉ែឪទាំងសងខាងក៏មិនពិបាកចិត្តដែរពីព្រោះឧស្សាហ៍ទាំងពីរនាក់ព្យាយាមទាំងពីរនាក់ចេះគិតគូរវែងឆ្ងាយទាំងពីរនាក់ចេះមើលថែទាំគ្នាទៅវិញទៅមកហើយជាស្វាមីភរិយាដែលឃ្លាតឆ្ងាយអំពីអំពើអបាយមុខដែលជាផ្លូវនាំឲ្យវិនាសអញ្ចឹងរស់នៅបានសុខសប្បាយមានកូនមានចៅដែលកើតមកក្នុងគ្រួសារហ្នឹងក៏ទទួលបានការអប់រំល្អទទួលភាពកក់ក្ដៅពីស្វាមីភរិយាដែលជាទេវតាប្រុសនិងទេវតាស្រីហ្នឹងមួយទៀតទេវតាប្រុសនៅជាមួយខ្មោចស្រីគឺសំដៅលើបុរសដែលជាអ្នកដឹងខុសដឹងត្រូវស្គាល់បុណ្យបាបចេះយល់ចេះអធ្យាស្រ័យហើយក៏ប៉ុន្តែដល់តែភរិយានោះគឺដូចជាខ្មោចក៏ដូចជាខ្មោចមានន័យថាមិនដឹងខុសមិនដឹងត្រូវអាក្រក់ល្អសខ្មៅចេះយល់អធ្យាស្រ័យអីអត់ទេការទុកដាក់ទ្រព្យសម្បត្តិក៏អត់ដែរស្វាមីរកបានមកប្រមាណដឹងតែពីបំផ្លាញជាលេងលបែងចាក់កតុយលេងឬក៏យកទៅចាយវាយរឿងឥតប្រយោជន៍ផ្សេងផ្សេងប្រព្រឹត្តអំពើអបាយមុខអីចឹងទៅណាហើយបកកែឆ្លោះបកកែខឹងក្រោតគ្មានហេតុគ្មានផលត្រូវជេរប្តីជេរប្តីជេរប្តីអស់ចិត្តជេរម៉ែឪបោះប្តីគេណាមួម៉ៅក្តៅក្រហាយអាហ្នឹងមានន័យថាប្តីដែលជាទេវបុត្រនោះរស់នៅជាមួយនឹងភរិយាជាខ្មោចអូជាខ្មោចហ្នឹងមិនអាត្មាថាទេព្រះអង្គសំដែងមួយទៀតគឺទេពតាស្រីនៅជាមួយនឹងខ្មោចប្រុសក៏នៅជាមួយខ្មោចប្រុសគឺភរិយាជាមនុស្សចេះដឹងយល់សពកិច្ចការងារទាំងខាងក្នុងទាំងខាងក្រៅល្អប្រពៃវិសេសវិសាលហើយក៏ប៉ុន្តែ
ដល់មើលស្វាមីជាស្វាមីល្ងង់ខ្លៅស្វាមីប្រមឹកស្វាមីញៀនលបែងស្វាមីជិលច្អូសស្វាមីប្រើតែអំពើហិង្សាស្វាមីប្រកែរករឿងមើលងាយភរិយាជាដើមរហូតដល់ទៅប្រព្រឹត្តអំពើអបាយមុខមានស្រីស្រាលបែងជាដើមគេរេះខ្ញុំណាអញ្ចឹងស្ត្រីណាដែលរស់នៅជាមួយនឹងបរោះដែលមានលក្ខណៈបែបនេះឈ្មោះថារស់នៅជាមួយខ្មោចប្រុសអើរស់នៅជាមួយខ្មោចប្រុសពេលយើងការថាការប្តីបើមិនប្រកាសថាបានប្តីទេណាញោមអើកាលការថាការប្តីក្រោយទៅពីការហើយបានខ្មោចយកមកធ្វើប្តីហ៎យាយយាយប៉ះតែមកកណោទេយាយយាយអីអីឯណាមែនឯញោមអើឲ្យតែញោមណាធ្លាប់ជួបប្តីផឹកប្តីវាយប្តីលេងលបែងប្តីបំផ្លាញទ្រព្យសម្បត្តិប្តីមើងងាយប្រពន្ធប្តីវាយប្រពន្ធកូននេះអាហ្នឹងឯងគឺថាបានខ្មោចយកមកធ្វើប្តីហើយមើលអត់ដឹងទេណាញោមអើអាប្តីខ្មោចហ្នឹងធម្មតាខ្មោចបើមែនតើខ្មោចមិនទៅដើរថ្ងៃទេញោមពេលថ្ងៃដើរខ្លាចខ្មោចដែរបាទឥឡូវប្តីខ្មោចច្រើនណាស់ញោមប្តីខ្មោចអាប្តីដើរយកចូលការ៉ាអូខេ KTV ហ្នឹងច្រើនដើរយកអីអីណាមានប្តីបកកែចូលការ៉ាអូខេទៅវិញត្រៀមទៅមើលតែឃើញចូលផ្ទះអឺប្តីខ្មោចអញមកវិញហើយវើយបើទ្វាឲ្យប្តីខ្មោចពួកខ្មោចដើរយប់អើហើយព្រះលោកសំដែងអញ្ចឹងលោកថាបរោះណាជាមនុស្សអាក្រក់ប្រព្រឹត្តអំពើអបាយយមុខមិនទទួលខុសត្រូវលើកូនលើប្រពន្ធមានលុយយកទៅចាយវាយខាងក្រៅដែលឥតប្រយោជន៍សបាយក្នុងអបាយយមុខហ្នឹងគឺខ្មោចអត់មានមនុស្សហើយត្រូវបានហើយញោមតើមានប្រពន្ធចុងមានស្រីក្រៅអីហ្នឹងសិនតែខ្មោចអត់មានមនុស្សទេអញ្ចឹងការប្តីមិនប្រកាសថាពេលហ្នឹងបានប្តីទេប្តីតែមុខលោកមុខអាចារ្យទេការហើយសំខាន់ណោះតើការប្រព្រឹត្តទៅបែបហ្នឹងហើយគឺខ្មោចហើយញោមខ្មោចអើអញ្ចឹងអីខ្លះគាត់បានប្តីខ្មោចបើពូខ្លះបានប្រពន្ធខ្មោចណាក៏មែនតាអីអីទេដែលខាតអស់ពូខ្លះបានប្រពន្ធខ្មោចដែរប្រពន្ធលេងលបែងប្រពន្ធផឹកស្រាប្រពន្ធអត់ទទួលខុសត្រូវលើជីវភាពក្រុមគ្រួសារដឹងតែពីចាយវាដឹងតែពីបំផ្លាញហើយដឹងតែពីឆ្លួតអីអីហ្នឹងអាហ្នឹងក៏ខ្មោចដែរណាអីណាតោណានេះចំណុចទី3ទី4គឺខ្មោចប្រុសនៅជាមួយខ្មោចស្រីណាញោមតោអញ្ចឹងបើប្តីក៏អញ្ចឹងប្រពន្ធក៏អញ្ចឹងខឹងក៏ខឹងដូចគ្នាលបែងក៏លបែងដូចគ្នាខ្ជិលខ្ជិលដូចគ្នាហើយហ្នឹងមានមែនញោមប្តីប្រពន្ធខ្លះព្រលឹមឡើងគេចេញតាំងម៉ោង4ភ្លឺទៅមកទៅបាទ
ឯងនេះម៉ោង9អត់ទាន់ចេញផុតពីមុំផងបើហើយអត់ខ្វល់អត់អង្គស៊ីថ្ងៃហ្នឹងទៅសុំផ្ទះម៉ែក្មេងខាងនោះទៅបន្តិចសុំនោះទៅសុំបងខ្លះសុំប្អូនខ្លះលុយកាក់អីត្រូវរកអីមិនរកអត់ខ្វល់ធ្វើការទៅចាប់នេះមកចប់ទៅចាប់នោះមកចប់បានលុយតិចតួចប្តីប្រពន្ធហ្នឹងផឹកមួយគ្រាទៅដល់ណាផ្ទះគ្មានទ្រព្យគ្មានសម្បត្តិអីទេមានតូទូសមួយចាក់តូសាប់ឲ្យកូនធំបាស់មួយច្រៀងការ៉ាអូខេអើហើយអត់ខ្វល់មានប្លង់ដីមួយប្លង់ហ្នឹងយកដាក់ទលាគាទៅខ្ចីលុយគេបាន 4-5,000 ដបងថាំងដូចចង់រកស៊ីដល់យកមកដល់បានលុយដល់ដៃផឹកលេងលេងផឹកផឹកលេងលេងផឹកអលីងទៀតទៅអានឹងគេហៅថាខ្មោចនៅជាមួយខ្មោចក៏ខ្មោចប្រុសនៅជាមួយខ្មោចស្រីហើយតែចេញតែខ្មោចនៅមួយខ្មោចអានឹងគេសុខរបស់គេម្យ៉ាងណោះញោមណោះណោះបើយើងទេពតាស្រីនៅជាមួយខ្មោចប្រុសអានឹងយើងកើតទុកតែម្នាក់ឯងទេទៅតែបើថាខ្មោចនៅមួយខ្មោចហើយអានឹងចប់បាទទៅកូនចៅដែលកើតមកខាងក្រោយនៅក្នុងតកូលនឹងមិនបាច់ពឹងបានរៀនសូត្រពងពោះអីគេទេញោមកើតមកត្រឹមតែមកកើតមកណាឲ្យយាយឲ្យតាមីងមាគេចេះជួយចំទៅបាទអញ្ចឹងធ្វើយ៉ាងណាយើងជាមនុស្សក៏ជាមនុស្សពាក្យថាស្វាមីប្រែថាបរោះដែលស្ត្រីគេគោរពគេបូជាអញ្ចឹងយើងធ្វើខ្លួនឲ្យខាងស្ត្រីនេះគេគោរពបូជាវាសមតម្លៃផងអានឹងបានឈ្មោះថាជាទេវតាប្រុសទៀតភរិយាជាស្ត្រីដែលបរោះក៏បីចិញ្ចឹមមើលថែទាំមើលការខុសត្រូវប្រព្រឹត្តធ្វើខ្លួនឲ្យបានល្អផងដែរឲ្យវាស័កសមនឹងគ្រាដល់ទៅយើងល្អទាំងសងខាងណាចរិតលក្ខណៈជាមនុស្សចេះដឹងមនុស្សទទួលខុសត្រូវបែបនេះឈ្មោះហៅថាទេវតាប្រុសនៅជាមួយនឹងទេពតាស្រីអនុមោទនាណាអញ្ចឹង4ពួកហ្នឹងដែលល្អមានទេពតាប្រុសនៅមួយទេពតាស្រីណាបងណាណាខ្មោចនៅមួយខ្មោចក៏អត់សុខនឹងគ្នាខ្មោចស្រីនៅជាមួយទេពតាប្រុសក៏អត់សុខនឹងគ្នាហើយខ្មោចប្រុសនៅជាមួយទេពតាស្រីក៏អត់សុខនឹងគ្នាអញ្ចឹងសូមឲ្យស្វាមីភរិយាមិនថាគូនេះគូមុនឬគូណាណាឬក៏ព្រះអង្គកតាអនាគតទៅជាមានគូអីសូមឲ្យទៅជាទេវតាប្រុសនៅជាមួយទេវតាស្រីអនុមោទនាបានណាស់ប៉ុណ្ណឹងចុះអញ្ចឹងចប់ហើយណា